Đi bác, đi bác. Gâu này. Ê, là kia, Ê, là là kia, kia. có món Score này ở tạm, đây, ở tạm, đây. tạm. Món Cho này đi. à? Lưu sợ, bị đánh chết ngoài. Để em... What is the? Món ông bà này kia. Ô bạn, thằng lâu rồi này. Mày bán hai miền này. Mở nó mặt đi. Bạt phạt dụ bệnh. Đây lồi rồi. Đây miền lồi. Đáp viên một ngày, đáp viên cho tôi chơi viên viên dạy ông lễ khác tới tụi mới dừng. Ông lễ tay ông lễ viết ông lễ bao nhiêu k rồi này. Của United Kingdom mà của. Vô của ông lễ ở phía xa viên chơi viên copy dưới này còn tham bằng giờ đáp viên bán nhưng giờ là. Ở đây của US, của US của snap này, của UK này cái của mà snap này. Của UK viên chơi phía xa viên chơi viên chơi ចុយម៉ែយ៉ាត់មុខដូចប្រែស៊ីបាយលោកស្ដាច់អត់ទេអត់អីទេអឺចង់និយាយថាថ្ងៃហ្នឹងវាជ្រុលបន្តិចរវល់ដល់អញ្ចឹងទៅឥឡូវលេងឡាយដល់ថ្ងៃនេះគឺឡាយដល់ម៉ោង 2:10 កន្លះសន្យាមួយគ្នាមហើយនៅក្នុងហ្នឹងមើលអ្នកណាលេខឈប់លេងមកដបងមុនគេឆ្កែចាំមកអូខេអូខេតៃហ្គេមមកពីក្រុមនិករាជមែនចុយក្រុមនិករាជចាប់ស្ដាប់មិនទៅទៅទេគាត់ថាមិនស្រិតគាត់ហ្វាក់យូបិចហ្វាក់យូបិចផ្លេចឡៃទៅឌីងបាក់សិនជាចុយបើចេះបើមិនសិនជាទៀតដល់បើរហាលផងបងដល់ផ្លាត់ដល់ណាបើទាំងហាឡៃឡើងខ្លងខាងនេះឥឡូវជួយថ្ងៃមានសន្ធិយៈទៀតអើយចាហែកគេក្នុងឡាយមែនយល់សោះចុយមករូបតូចផងធំផងដាក់ 4K ហិញ 4K ហិញបាក់យូបិចផងឡាយមែនណាផងឡាយមែនណាឡាយតើឡាយតើខ្ញុំផឹកខ្ញុំផឹកឡាយហូមស្វីតហូមអូយស្មើនឹងឲ្យឡាយហូមស្វីតហូមដាច់ខដល់អាបុកពោះឈឺអាចទៀតអាហូមស្វីតហូមអូនស្លាញ់មួយឯងអីឥឡូវមួយឯងអត់តែឃើញមករហូតមិញនេះស្ដាច់គេយាយមែនតាការសត្វអត់មករហូតហើយអត់សងលុយទៀតចុយម៉ាថតម្លេះកើពាក់លុយកញ្ញាវិញយេនពាក់លុយកញ្ញាវីយេនមិញមិញខ្ញុំឮថាដាច់ហ្គេមអូនឆ្លាញ់មកចុយម៉ាកំបុកលវែល3 fuck you យកបុកលវែល3ព្រមតាណាមកបន្ទប់ម៉ាត់ទេអាយក្រោះ6ហ៎អានេះហៅថា fuck you អាក្រោះពេកហ្មងពេកចឹងខ្វិចអាស្ដាច់គេមិនមិនធ្វើបាបចិត្តគេចឹងអត់លុយឲ្យយើងខ្ញុំភ័ក្រសិនទៅអត់អីធ្វើខ្ញុំភ័ក្រសិនទៅយើងខំខិតច្រើនចាំយើងទៅលក្រោយយើងសងសរុបអូចុយអូនខេអាណាគេបាញ់វយអឺអឺគេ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 អាណាគេបាញ់វយឆេយុបិចគេបាញ់ឆេឆេអ
យចុយចុយសេងសាហាវណាសាហាវដូចខោអញ្ចឹងមួយហ្នឹងមិញវាបាញ់បែបហ្នឹងណាសាច់ហ្គេមហ៎អរទេសេងបាញ់មកបាត់ហ្នឹងអាយឆ្ងល់ហើយណាគេមកកុំបាញ់បាញ់មកបាញ់តែឯងអើយអាពួកអាចញ៉ាយយកទៅសេងសៀងអត់មិនដាច់សេងសាហាវណាអត់ខ្លួនបិចបាជ្រុកតាមតែឲ្យតម្លៃទៅបាញ់ឲ្យតាមតែឯងស៊ីនំ5ស៊ីដែរស៊ីដែរបាក់យុបិចដាក់កាបូបលវ៉េ2តែណែយកកាបូបលវ៉េ2ណែអត់បិចស៊ីដែរនរណាទៀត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 បាក់យុបិចចុយម៉ែអានេះងាប់ប្រឡាំងលប៉ាត់លប៉ាយអើយមើលឆ្កែណាបាក់យុបិចនៅណាទៀតពួកអាបកាចទេអូនបាក់យុបិចនៅណាទៀតហើយលេងអន់អន់ខំប្រឹងតដោចូលលេងណាពួកអាបកាចអើយចុយ24ទៀតអឺញាក់សាច់បាញ់មិនមែនបាញ់អីតែបាញ់អួតបាញ់អួតមនុស្សអួតមែនបាញ់អួតទេបាញ់អាចអើយអូបាក់យុបិចបាក់យុបិចតែគេជាមាត់មកដោយដោយដូយ៉ាងហ្នឹងដោយលឡាំបាក់ដឹងទៅលំទៅលួយដឹងទៅលំលួយអីបាក់មើលព្រោះអីអើយកែខំធន់អត់ធន់ជ្រៀងទេដាច់ហ្គេមមាត់ងាប់មុនគេឡូវឲ្យអត់ធន់ទេចុយសាហាវស្ដាច់ហ្គេមហើយហ្គេមគាត់ចុយមិនសូវសាហាវទេចុយនេះគេនិយាយនិយាយច្បាស់ច្បាស់ម៉ែតែថ្ងៃនេះរីករីកទៀតរីកទៀតរៀបហឹកឯងអត់ទៅរៀបហឹកអត់ដងរៀបហឹកអើយមុខលួតហ្នឹងរីថ្ងៃហ្នឹងថ្ងៃហ្នឹងចង់បាយអត់ដងអត់ដងអត់ចង់បាយអត់ដងចង់បាយថ្ងៃនេះចង់បាយមិនលីលឺអត់ចង់បាយអូយលុបបានអត់ទៅបាយបានអត់ទៅបាយបានបាយបានតើបាយបានតើ What time is it ប៉ះពីបិចប៉ះទៅបិចទីមួយអាកម្មទីអីគេអាស្អីមួយថ្ងៃមួយថ្ងៃវាអង្គុយធ្វើការវានិយាយដល់ប្រូហ្នឹងកម្មទីមួយកម្មទីអីគេផាប់ជីអើយការបានលេងវិញតេញវិញទៅតេញវិញទៅដាច់ហ្គេមឥឡូវស្ទាវអត់ខប់អូស្គីអាននេះមានមកដើមអូទៅយកអូខេចុយម៉ែសតក្របដាក់ជាន់ក្រោមចុយអញ្ចាំង2ម៉ែនេះសោះហត់ឡើងដល់ពេលពេលគេដេញបាញ់អញ្ចាំង3ម៉ែហត់ដល់បាក់ជូបត់ណាមីលីជាន់ក្រោមចុយនៅនេះក្រោម5ច្រើនមែនអត់ប្រែទៅសូនចន់ក្រុមនៅអញ្ញាទៅកន្លងកន្លងមើលមិនឃើញសោះអត់មានឈាមសោះវើយហើយអ្វីក៏ត្រូវការឈាមពីព្រោះវាអស់ឈាមចុយរត់ច្រឡំផ្លូវទៀតបាក់បាក់យូបិចកៅអីអង្គុយសាក់ម៉ោយធានាមួយឆ្នាំលើកលែងតែភុកចុយបែកអាចឃ្លីឲ្យស្ដាយហ្គេមច
ុយអាសេងក្រោះធ្វើរងក្រោះបាញ់ឯងហើយចុយម៉ាពីណាមកពីណាមកចុយអើចុយមកឡៃណាមើលទៅញ៉ាំគេមកតើឃើញមិនដឹងឯងអត់ដឹងនៅណាទេអូអូនៅនៅ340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 មើលអើមើលទៅណា340 340 340 340 340អូឃើញនេះនៅ340អូអូងត់ងត់ទៀតអីលីងត់អ្ហ៎អត់ទេអត់មានមក340មិនដឹងគេមកខ្ញុំមើលដល់ខាមកនេះសុំនេះមើលដល់ខាមសិនច្បាស់ច្បាស់ខ្លាំងអត់ញ៉ាំមើលវាឃើញមែនតើនេះនៅ340ឯប្រាប់ថាវានៅ340ហ្នឹងហី340វាអត់មានហែកទេវាបាញ់ដល់ហ្គេមមើលដល់ខាមមិនមានបានមើលដល់ខាមអត់ឯឃើញវាហើយវាបាញ់មកឯមើលឃើញវាហើយវានៅ340មើលទៅមើលតែវាឈើកណ្ដាលវាហាត់អីមិនមែនមើលវាឃើញយល់ខ្លួនឯងទៅវិញឯងឃើញវាច្បាស់ខ្លែបហ្នឹងបាញ់ខ្រងចុយមកអូហាក់គេហាក់គេចុយវាបាញ់នៅក្នុងស្មោកហ្នឹងតែបាញ់ក្នុងស្មោកតោះរីផតវានាំមេផតឈីតធីងតែយាទីតអស់ឥឡូវមិនអាចនេះអាខ្មៅហ្នឹងមែនទេអាខ្មៅហ្នឹងមែនទេអាខ្មៅហ្នឹងមែនទេអាយកើបាញ់អត់ឌីខយឯងឥឡូវជឿមើលដល់ខេមសាទៀតបាញ់អត់ឌីខយអូយោអូយោអូអានេះអង្គរប្រវៃឆ្ងាយប្រវៃនោះបាញ់ច្បាស់មែនចុយបាញ់ឯង10គ្រាប់ចូល8គ្រាប់ឯងវាមួយស៊ីយើងគ្នា3 4នាក់វាមួយស៊ីយើងគ្នា3 4នាក់សាហាវមែនចាំមិនថាហើយវាស្ទីលយើងស្រោទៀតចុយមិនថាស្ទីលយើងស្រោសំខាន់បាញ់មនុស្សនៅក្នុង smoke ហើយបាញ់ឡើងត្រង់មកបាញ់តម្រង់ញុំមនុស្សមកសាំញ៉ាមានទស្សនៈមួយលើកឡើងថាល្ងងមែនជាបញ្ហាចុយបញ្ហាត្រង់អញឌឿងអេមហើយអេមបត់ឌឿងអញអូខេហើយអញចិត្តប្រូនអញហងកចង់ឲ្យអេមចិត្តតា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 មតែផតវាឯណាស់ខ្ញុំរីផតហើយហើយចុយតែហ្គេមអូនស្លាញ់មកឯងស្អីទៀតហ្នឹងហ្គេមហ្នឹងឃើញមកហូបអីទៀតអឺបាក់យូបុចបាក់ពើមខំមើលធ្វើអីដាច់ហ្គេមឈ្មោះអីដាច់ហ្គេមទាំងមូលតែខ្លាចអីអានឹងអត់ខ្លាចបានទេលេងសើចបានទេតែនិយាយពេលយប់មិនចង់និយាយផងដល់អូមកនិយាយយប់ពេលបាទអូអត់កើតទេបើមិនជឿកុំប្រមាថអត់បានទេកែបើមិនជឿកុំប្រមាថហ្នឹងអត់បានទេអាហ្នឹងអីគេអូអត់ទេhome savit home ហើយគឺ home នឹងគេផុយផុយទៅសួរយ៉ាងបើមិនជឿកុំប្រមាថបុយតឡំទៅលើយចុះសាំមេបាញ់យកប្រូបាញ់យកប្រូហ្នឹងហ៎សៃលេសលុយស៊ីម្នាក់ឯងហ្នឹងលេងអត់ចុយម៉ាយអត់អនភេ
គាត់ណាឲ្យពួកអាហ្នឹងវាសុបាយចិត្តពេលយប់ដោយសារវាធ្វើការពេលថ្ងៃវាហត់ឲ្យវាសុបាយចិត្តខ្លះទៅពួកអាឈប់ shit K វាបាញ់មិញណាឯងគិតថាគ្នាវាយ៉ាងតែណាក៏3នាក់ដែរ3 4នាក់ដែរមកបាញ់រហូតទៅរះមកឡើយសាមញ៉ាំម៉ែម៉ែណាក៏សេងទៅរះគងលឿនតន់អស់ក្រាំក៏ងប់តែអត់ជួតែអត់ជួអេអញខំហត់ឆ្វេងស្ដាំឆ្វេងស្ដាំស្គប់មើលផងលើក្រុមលើក្រុម Tower លេងឆ្វេងស្ដាំអត់ឃើញអត់ឃើញឃើញលេងប៉ុតប៉ុនណាមានហាក់ទៀតឃើញឃើញចុះមកមួយ slot ចុះមកមួយ slot ហេឡូគេច្បាស់មែនសំខាន់ច្បាស់ឡើងមែនណាអាសេងវានៅក្រោយយើង2នាក់វានៅឆ្វេងដៃយើង2នាក់នៅឆ្វេងដៃយើង2នាក់ឃើញច្បាស់ហ៎អូនជឿសេតឹងអាចដាក់ពេញហ្នឹងហើយអូយចុយជឿសេចុយមកពេញហ្នឹងជឿសេជំនាញហ្នឹងហ្មងទេតឹងអាចដាក់ពេញហ្នឹងចុយម៉ែឡានេះបាក់ជុបបិចបាក់ជុបបិចតឹងអាចពើមជាងសេចយម៉ែលេងលេងហាច់លេងហាច់ដូចអាចចឹងហៅចាប់បាញ់ចាញ់គេក៏អត់លេងហាច់ដែរប៉ាក់ទុបបិទចុយគូអស៊ីវាអត់នោះឃើញវាណោះងូស៊ីឆុកវាទៅវានៅលើទេពួកហ្នឹងកាក់ហ្នឹងប្រតែហ្គេមមកស៊ីអោគូអស៊ីវាអត់ទេអូវាឃើញអីហើយវាឃើញហើយឃើញបាញ់បាញ់កំប្រាក់ខ្ញុំថាបាញ់ខ្លាចពួកវាអត់ខ្លាចទេអីកំពុងទៅស៊ីពួកវាហើយអូម៉ែនេះស្គាល់ដល់លើភ្នំតេះពួកហ្នឹងលើភ្នំប្រអើយហាហាអត់យល់បិចវានៅតែមុខមុខទៅតែម្ដុំរីកីចៃមើលចោលមើលអាហ្នឹងតែមិនហ្នឹងអីផ្លេចបាត់អីទេអូអូនូវាវាឃើញអូពួកនេះបាញ់ស្រែដែរហ្នឹងសេវយកតែងប់បងវាសើចហ្មងយាយហើយអូមែនតើអូជួយបងងាប់ទាំងអស់អេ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 លតេណលតេអត់ងាប់អត់ទៅងាប់ទេជួយជួយចាក់អត់ងាប់ទៀតជួយជួយដកនៅម្នាក់ទៀតអាសេងឯគប់ក្បៃវាងាប់អស់ហើយបែបផៃគីគីនំឃើញឃើញឃើញហើយមកគប់ហើយវាហត់ទៅស្ដាយគេហើយអឺជួយអានឹងគប់ក្បៃមកទៀតហើយអូអាសេងជួយគប់បាត់ផេញហ្នឹងឯងមានគប់ម៉ៃចាងាប់បែងលីបាត់អាសេងទៅណាងាប់អញលើយតើជួយទៅវាអត់ចោះទេវាចាំ search person មើលនៅគៀនជាងចុះនៅលើទេហ្នឹងមិនលៀប្រាប់ហ្នឹងអឺចុយមិនអឺរីគីទៅមួយទៀតបាត់ហើយអាសេងអើយវាអត់ចោះទេពួកហ្នឹងវាចាំយើងឡើងទៅវាបាញ់ហ្មងយល់ហើយណាស់ណាស់ចុំចុះមកជួយទៅតើតើមិញមានផ្លាស់ស្បែកមួយតែគប់ទៅវាមើលឃើញអ
សមមកចិត្តលើផ្ទះអ្នកសមចិត្តកន្លែងនេះដូចគ្នាលើផ្ទះណាវានៅណាអូក៏បែកអរិយជួយជួយនៅម្នាក់ទៀតម្នាក់ទៀតអឺអាកន្លែងផ្ទះដូចគេឯងដេកតន់ដេកផុតបងដេកពួកអាសោថោកធៀបអើយពួកអាសោថោកធៀបចង់បបួរស្ដាច់ហ្គេមបាញ់ជីងចក់ចុយបាញ់ចក់ហួសស្រមៃនឹងបាញ់ជីងចក់ហើយអត់បាញ់ជីងចក់ទេចុយម៉ៃបាញ់ថប់ហើយស្ដាច់ហ្គេមអីគេស្ដាច់ហ្គេមបាញ់ងាប់អីគេបាញ់ងាប់អូនៅមកចឹងណាងាប់ទៀតហើយអេសេងជីវិតអេសេងជីវិតចុយមានអីក៏មិនសេងជីវិតទៀតបាក់យុបិចហ្នឹងចុយមកវិញស្ដាច់ហ្គេមអូនិចយ៉ាយ៉ាអេនិចយ៉ាយ៉ាចុយមកសូសូឡាណាអូសេងជីវិតបាក់យុបិចអូនិចយ៉ាយ៉ាបាទអត់អត់អីណាត់ខ្ញុំចាំមកលេងអត់អត់មកលេងកើតទេណាត់ជួបទៀតឲ្យគេអោឃើញមិនចាំយើងអត់ត្រូវមកខាងឡៃរកស៊ីទេពីព្រោះអត់ទេនិយាយលេងជាមួយអត់អីទេប្រយ័ត្នស៊ីក្បាលម្នាក់មួយឆ្នាំប៉ះបើមកឡៃរកស៊ីដឹងរ៉េឌីរ៉េឌីស្លាប់ហើយចុយមកតាតានីរ៉ាអូអានតាខមិនកញ្ញាកញ្ញាប្រកបអានខំខ្ញុំមិនដឹងខំមិនដឹងហ៎ឯងគេមកទៅយើងរ៉េឌីអស់ទៅអឺចុយមកចាំស្ដាប់មកមួយរិះតាឡប់មួយអឺស្ដាច់ចិត្តចេះលេងដឹងតែលេង third person ហ្នឹងគេលួចមើលចង់ចង់តែដល់ឡើងតបាញ់គេខ្ពើមចុយចង់ជុំលុបបាក់យកបាក់យកកុំព្យូទ័រលក់អត់900,000ដុល្លារបាក់យុបុចចេះបាត់ទៅហើយ80ទៀវអត់ទេនៅហ្នឹងតែឯងឃើញអាហ្នឹងតែអត់ឃើញខ្ញុំអត់ឃើញហ៎រ៉េឌីមកកុំខ្វល់នៅហ្នឹងតែគេក៏រ៉េឌីអត់ទេរ៉េឌីឲ្យទៅហើយទៅហើយបាក់យុបុចដាច់ហ្គេមមុខធ្លាប់ថតរឿងជប៉ុនណាចុយម៉ែនិយាយរឿងជប៉ុនទៀតកុំនិយាយរឿងហ្នឹងចង់ទៅខ្លាំងមែនតែនតានីរ៉ាអាយដលហៅឈ្មោះខ្ញុំទៀតតានីរ៉ាអូតោះខប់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 អត់ស្ដាច់ហ្គេមឈប់លេងទៅថតរឿងជប៉ុនទៅចង់ថតរឿងជប៉ុនមែនឲ្យតោះថាគេហៅនិយាយមែនអាហ្នឹងកូនដំណងបងប្រាថ្នាតាំងពីនៅទូចទូចចង់អាហ្នឹងថែពួកអាជប៉ុនវាអត់ហៅអាសេវាឆ្ងល់វាចុយអីអាប្រកាសតាម Facebook អីចង់មើលផ្លោកស្ដាច់ចុយវាមិនដែលទឹកដៃអន់ទឹកក៏មុខស្ដាច់មិនមែនអាចកោទេគឺអាចខោអាចខោមិនត្រូវបើមានគេហៅថតរឿងជប៉ុនឈប់លេងហ្គេមអូយទៅនិយាយមែនឲ្យតែថាហៅទៅភ្លាមហ្គេមបលែងចោលទាំងអស់
យ៉ាទៅជួសកន្ទប់ហ្នឹងអត់ទេតែថតរឿងស្អីអថតរឿងប៉ុនអីនិយាយច្បាស់ច្បាស់មែនថតរឿងជប៉ុនអត់ទេហើយទៅទៅមែនហ៎និយាយមែនណានិយាយលេងមួយប៉ុនកោតៃទៅស្អីចង់និយាយថាអាសំណាងហ្នឹងមិនមែនជាមនុស្សនៅភពលោកចង់បានបានគ្រប់គ្នាណាអត់បានទេអឺស្អីគេគេនិយាយចឹងសុំមិនបានអត់ហ្នឹងប្រហែលគេងងបាត់ហើយចង់និយាយថាបានបានយើងអត់និយាយអារឿងហ្នឹងទេសំខាន់ពួកអាហ្នឹងគេគេដល់ងប់ហើយពេលធ្វើការប៉ុនសិតតារបៀបថាសំណាងដែលវាសាងពីជាតិមុនមកបានបានយើងយើងដល់រឿងនិយាយមិនយើងនាំនិយាយរឿងហ្នឹងអត់ត្រូវត្រូវអត់ហើយយាយអត់ហើយអត់ហើយយាយវាអត់ហើយទៅឈាមបាត់ដោយដោយដូចខ្លួនឯងអត់ហើយឈាមបាត់ហើយដល់ខ្លួនឯងចុយម៉ែអាមួយនោះនៅចិត្តឯងផងចុះកែដូចកែមកចុះអាមួយនោះនៅអូចាប់ហើយអូអាចថាមែនមែនបាញ់ងប់សំមែនវាស្ដេចញ៉ាំអង្គុយមើលធុយធុះអឺទៀតហើយធុញចុយម៉ាក៏ដូចម៉ាពួកអាថោកធៀបពួកឯងមិនគាត់ថោកធៀបចឹងអាស្ដេចគេមើលធុយធុះអឺទៀតអាធុញចុយម៉ាឯនេះឯពូវិញណ៎ណែធ្វើរឹកមើលតែឯងប្រុសស្អាតចុយមែនមែនលិនតាមានរឹកណាកញ្ញាធម្មតាតាកងត្រា5ឆ្នាំប្រយ័ត្នរត់មិនរួចនេះជួយមិនដឹងទៀតចំម៉ួយដឹងកងត្រា5ឆ្នាំ5ឆ្នាំដឹងកងត្រាទៀតលោកអើយពីនិតសុខភាពមើលសិនទៅទាំងអស់ទៅទៅគេយកអូអូសុខភាពអត់បញ្ហាតែគេនិយាយយេនិយាយយ៉ានិយាយយេហ៊ុនខាប់ពីក្រោយតែគេអង្គុយអានខមមិនចុយចុយចុយតានីរ៉ាបាញ់មកគេបាញ់មកអឺគេបាញ់មកវាលេចដល់ប៉ប៉ប់នោះសូ SLR ហ្នឹងសូតែគេកាលណាយកប្រពន្ធអត់មានលើវាដាក់សៃលឹងណាមើលស្ដាប់ដែរអញលោកម៉ួយស្មានហ្នឹងតែមកទៀតមកបន្តកន្លះហីលើកទូរស័ព្ទអាឡូតាមឈ្មោះពួកហ្នឹងមើលអត់ដឹងហ្នឹងម៉ានេះអើឃើញពី3នាក់តែពួកហ្នឹងគាត់មកនិយាយមួយថ្ងៃហើយមយួតម៉ៃហ្វុកបិចមិននិយាយដល់មួយថ្ងៃហ្នឹងមិញនិយាយនិយាយប្រាប់មួយថ្ងៃមើលមើលបើមើលពីសេងហើយតើអូរីគីឆ្ងាយមកប្រាប់ខ្ជិលប្រាប់តើអីពួកហ្នឹងត្រូវបុកចូលមកភ្លើងងប់អស់មិនមកអ្នកគីមុនណាមកចូលដល់ណាគេបាញ់នេះខ្ញុំគាត់បាញ់អើម្នាក់ឯងត្រូវពីស្រាប់ពីពងដាក់ឈាមប៉ាក់យូបិចប៉ាក់យូបិចត្រែមកទៅហាត់សាច់ដុំអូនតូចឲ្យធំទៅទៅគេយកសេងសេងអូមិនឆ្ងាញ់ដាក់ទឹកដៃដូចទឹកដូងអូបងវាអីគេអ
បោះបិញអុយអានេះបាញ់វៀតណាមមកវិញសេខ្វៃវាចុយមេលីគេបាញ់មេលីត្រូវដែរគេកាន់ QBU អឺគេកាន់ snap ផ្ទះជួយមេលីទៅណាខ្ញុំស្គាល់ក្របបាញ់ណែឲ្យតែដំបងអាតើនិយាយមែនតើនិយាយទេណាមកណាមកស្គាល់ស្គាល់ក្រុមហ៊ុនទៀតចូលខ្ញុំស្មារតីគីតើតាមគាត់ខ្ញុំលឺតើតែទៅពេលខ្ញុំងាកតើឃើញអសរីគីចែចែធីលុកស្នែតែហ្គេមហើយចុយម៉ាក្រុមនិយាយមែនមិញខ្ញុំលឺបើស្វាហើយខ្ញុំងាកតើឃើញឈ្មោះរីគីតើណ៎ចែGT JT JT លីជីលងស្នែតែហ្គេមហើយទៅនុបទៅនុបទៅមីលីរីគីអីមានអារម្មណ៍ថាច្នៃណោះអីគេមានកញ្ញាថាលងស្នែស្ដាច់ហ្គេមហើយណាត់បិទណាត់ឲ្យតែជួបនៅខកភេទៀតណាត់ឲ្យតែជួបនៅខកភេទទៀតមកមួយហើយលីក្រោយមីលីដាច់ហ្គេមឥឡូវចេះញ៉ែស្រីខ្មែរទៀតលើកហ៊ុនញ៉ែស្រីចិត្តចុយពីអ្នកសុខភាពផ្លូវភេទសិនថៅអូទីបេលីទីបេលីក្រាស់ហើយបិចអូកញ្ញាចូលខមមិនច្រើនមែននិយាយមែនតើលេងយូរទៅនុបទៅនុបទៅមិនតើលេងម៉េបចាស់វិញចូលតែមិនលេងមិនចាញ់តែលេងមកចាស់ម្ដងហ៎អានតែស្រីប្រុសចាញ់ទឹកដីមកអូអើយបាក់ចុះនៅណាវិញអត់អីអានផងម្ដងអត់កើតទេអានតែស្រីបោយអន់ចិត្តតាមស្រាវស្រាវអ្នកវិទ្យាសាស្ត្រនិយាយថាកដស្ដាច់ហ្គេមបាក់ស្លាប់បាត់ហើយចុយបាទតែលេង random ដាក់អល់ហ្មងប៉ះ map ណាលេង map តាស្ដាច់ហ្គេមดูยูเหล่ามีจ้าเล่นชาเล่นดูยูเหล่ามีจ้าช่วยฉลองมีอารมณ์จ้างตัดได้แม่ดีเออแต่สายเล่นเคยคลุ้นยังไงเล่นเคยตายมือก่อนนั้นไงอาเซ่ไอ้ยายตายจังนะเรดี้ด้วยจ้องท่าไอ้แกมาอ่อนไหมเล่นเยอะเหมือนเล่นเหมือนเดียร์อ่อนจังเลยช่วยเล่นเหมือนเดิมไหมเราทำเหมือนเดิมคือได้ครัวได้ออนครับโอเคใส่เหยียบเลยใส่ได้มั้ยหาเกดดังอ๋อหายสไตล์เกมจอยสไตล์เกมมนุษย์ตาไอ้จอยมนุษย์ตาចុយមានអ្នកថាមាត់ស្ដាយហ្គេមស្អុយដោយអាចទេណាឥឡូវមកឯងអានខមមិនអានខមមិនតែល្អពាក្យល្អល្អបានណាពាក្យខខបាទអីចូលចិត្តតាអរេចូលចិត្តមកនិយាយត្រង់ត្រង់អញ្ចឹងណាខមមិនឲ្យត្រង់មកនិយាយ
ចំអេសចំអាយកមកឲ្យវាខំហើយដែរមានទេអ្នកណាឡាយមកម៉ួយខមមិនខមមិនឡើងសាហាវសាហាវយ៉ាងនេះអត់ដែរទេចូលមើលឡាយគេទៅអ្នកខមមិនមកខមមិនមិនឃៀនខមមិនដោះអ្នកហ្នឹងទេចុយមកឡាយខមមិនខប់ខប់អានតែកខមមិនកញ្ញាកញ្ញាស្អាតស្អាតចន់នារីអាក្រក់មិនមិនអានចុយអេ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 អឺជីវិតកើតមកវាខុសខុសគ្នាពិបាកដល់ហើយតែធ្វើមិនឲ្យស្មើគ្នាណោះចោះណាចោះណាចោះណាចុយមកបាញ់ចុយមកឡៃហ្នឹងបើចោះមួយខែងប់វ៉មអាប់ទេណាដាក់ក្រេបដូចឯងងប់ចុយម៉ែចោះឡៃហ្នឹងយ៉ាមើលអើយចង់មកលៀនអ្នកមកតាមក្រោយចប់ហើយអើអត់ទៅវងអាប់មកសើវងអាប់ហ្នឹងអីគេហ្នឹងគេហៅហាត់ប្រែមអូកំដៅសាច់ដឿងអែមអូអញ្ចឹងវគ្គនេះអត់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 ហួបទេណាបើសិនជាងប់ហ៎ដែលមានសាប់ឯណាដល់មានលើអញអញនៅណាក៏មានលើដែរទីបាយបាយទៅនោះអីក៏ស៊ីច្រើនអ្នកមែនទៅពីជួយអូរត់កលងងាយចូលយករ៉ៃពួនមកដំណឹងមិញក៏រត់កលាំងធុងលិចគោអាប៉ាក់យុបិចចូលមកខាងគេបាញ់គ្នាឯងណាមានអីមែអត់ទេចូលកាត់យូមកអីអីពួនបាញ់តវាពេកបាញ់ទៅបលែងចុយចាំនិយាយហើយងក់បាត់អើយអន់ចុយម៉ែឆ្ងល់ហើយម៉ាដល់ថ្នាក់អាលោអាលោបាញ់គេប៉ុណ្្នឹងហើយនៅបាញ់គេត្រូវទៀតហើយអឺចាប់ហើយអឺឯខ្ពើមហ្គេមឲ្យចុយម៉ែដូចឆ្កែហ្គេមទៅលើជីដែរវិញណាអឺទៅម៉ែលើទេហ៎អូអូអូយុបិចអឺមកជាយហើយដៃហ្គេមយកមកឲ្យមីស្ទ័រខ្មៅបានមកហើយសុំមើលរត់ទូដាច់មើលស្ដាយហ្គេមចុយម៉ែខប់ខប់ដាច់ហ្គេមតែណា
ាយឡើងខលចុយឯងឆ្ងល់ចុយម៉ែអើយបាញ់អត់ម៉ែឡើងនេះខលតោះចាញ់មកអ៊ីនធឺណិតមកអ៊ីនធឺណិតអ៊ីនធឺណិតហើយសាច់ហ្គេមមិនមែនអត់នេះមកអ៊ីនធឺណិតអាចចឹងដែរអីសង្ស័យនេះនោះមនុស្សតាមណាអូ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 ចុយម៉ែអត់ម៉ែស៊ីទាំងអស់អើយអូយចោលតែមួយហ្នឹងឯងចោលតែមួយហ្នឹងម៉ែមើលមើលនោះសក់3នាក់មើលទីណាត់ទីណែង3ម៉ែលេលោតតបាញ់មកចុយម៉ែចុយមិញមិញមិញបងអាយអើយនេះអាយអាយអាយ 2k ចុយម៉ែងាប់ពេញហ្នឹងបាទមិញលុញលោតទៅដូចដូចស្បៃដមែនហ្នឹងមិញតាមែនស្បៃដមែនស្បៃដភិចអូមែននេះភិចមែនចាំមកស្ទីលតែគេនេះខ្លួនឯងលេងមិនកើតថាគេឈួតចុយអរិបនេះតាមិញហ្នឹងហក់ទៅបាញ់ងាប់មួយតាដួលមួយតាមិញវាដួលតែ2ឯងទៅហក់ទៅបាញ់ហើយបងអត់ឃើញនេះតែគាត់ឯងទៅចុយមកពួកគាត់អត់ទាន់អាហ្គេមលេងលេងលេងតែចុយ200ម៉ោងនេះចុយ200ម៉ោងមិនតែលេងអត់ចាញ់អត់យល់ទេអានេះអានេះបាត់នេះតើបាត់បោះផត់ណៃចុយម៉ាមកចឹងរៀបកោយន្តមកគ្រឿងមែនរៀបតាខុងឈូទ័រអត់រៀបកោយន្តទេបាក់យឹបបិចហ្គេមបោកមនុស្សចុយអាហ្គេមបោកមនុស្សហ្នឹងអានឹងប្រូខ្ញុំតាប្រូតាអាហ្គេមបោកមនុស្សហ្នឹងហ្គេមហ្គេមហ្គេមចុះហ្គេមហ្គេមស្អីអឺសេះផ្លេចបាត់ហ្គេមបោកមនុស្សហ្នឹងអាប្រូឲ្យថាថែឲ្យអាហ្គេមមួយនោះតែអីកុំនិយាយក្នុងឡាយអីនិយាយតែកែវអីម៉ួយម៉ួយរបស់មកតាមមើលតាមមើលចប់អីនិយាយដាក់ឲ្យតាមមើលស្ដាច់ហ្គេមមិនមែនយោងធីមទេតែទាញធីមទម្លាក់តើមកតើមានអីអីតើមានស្អីគេលេងអនចុយគេដាក់នេះបេលីអើយអេមឌីដឹងខាងដឹកអេមវាយរកបុយអ៊ីនធឺណិតអានទៀងអេមអេមហងទៀងអានអានចិត្តលុយចេះជាប្រមកចេះអានចង់ឲ្យអេមចិត្តតាមចិត្តតាមបែរជាប្រទៅអាននេះអើយអែមទឿងអែមអែមអងដងអើយអត់ជៀងធីអែអែអែបាក់យុបិចខំឆាំងបាញ់ឆោតអត់ឆាញ់បោកធីអូណាស់តាមនេះអីលោកវាមក2កំដប់3អត់ទេអត់ទេមួយឃើញវា2ឯងឃើញវា2ឯងឃើញវាតែ2អូនៅក្រោមនៅ3នៅក្រោមមកចុះបានមួយអែអែតែហ្គេមអឺនៅក្បែរយើងទាំងអស់មែនតែលេងហ្គេមនេះយូរលេងអនតអនតអនតឲ្យតែលេងពួកអាហ្គេមអញ្ចឹងចឹងឲ្យតែមើលពួកអាស្រោតពួកអីលេងច្រើនពេកទាំងលេងណែកើតដឹងមិនចេះតែមើលពួកហ្នឹងលេងទៅលេងអនលេងអាចបិទតែគេមួយមួយអ
ស៊ីមួយឯងកុំចង់ខ្លាំងអាបងកដអេដូចហ្នឹងបាញ់ងាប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 ់ហ៎ទៅញ៉ាំបងងាប់នេះមកនេះមកបងងាប់វាទៅស្អែកគេមើលអាខ្មៅឆ្ងាយអាមួយទៅឆ្ងាយយ៉ាងណាអូអឺណាគេបាញ់ជួយហ្វាក់យូជួយកុំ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 បាញ់អញអាបងកតជួយជួយផងអើយអាថោកទៀបអើយឯងមិនក៏ថោកទៀបម្ល៉េះអាអើយតែតែងាប់តតែឡាយឆ្ងល់ចុយម៉ែនេះស៊ីមួយអីហ្នឹងនឹងកន្លែងខ្ញុំងាប់មិនលេងចុយម៉ែវានៅហ្នឹងមែនវាកាក់ស្មាប់សពកង់សោះហ្នឹងអើយអ្នកគីណាអឺអុកចុបបាញ់អានោះចុបបាញ់អានោះជួយអរជួយជួយបាញ់អានអេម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 អាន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 ចុយចុយទៅវិញទៅវិញនេះនេះខារីស្រែងងាមួយនេះបាញ់ឯងងាប់ស្រែងអានដឹងអេមអេមចុយចុយមើលស៊ី3អឺតអីវិញអឺអុយម៉ាក់បាញ់បាញ់អខោវិញលេតផប់ឈីកោទៅបាននោះមិញអត់យល់ដែរអូយលេងមិនគាត់នៅដល់អន់ហ្គេមឆ្ងល់ចុយម៉ាអាហ្នឹងមិនវាថោកទៀតអញ្ចឹងខ្ញុំគិតថាស្អីឯងចូលទៅស៊ីវាមិញចូលវានៅបាញ់គាត់ហ្នឹងក៏ងាប់ដែរអត់យល់ដែរអត់យល់ដែរអត់យល់លេងអន់ទៅអន់ទៅតិចតិចអានសតចោលហ្គេមMonster Hunter អីលេងមកឃើញខ្ញុំឃើញមកយីងាប់មិនទៅងាប់លេងចូល2មើលសាហ្គេមងាប់តែលេងចូល200ម៉ោងអីហ្នឹងហ្គេមហ្នឹងណាអត់ដឹងទៅលេងរតាមថ្ងៃហូមស៊ីនហូមទៅអើយអត់កើតទេហូមស៊ីនហូមអីម៉ោងមិន12 10អីហ្នឹងអូនចែកជើងគ្នាឥឡូវហ្នឹងសាម៉ាយឥឡូវចេះមកស្អីគេអីគេលើក្រោយក៏បាញ់ដួលហើយដាក់ដាច់ទៀតទៅអរិកាប៉ាក់ហ្គេមនេះបើសិនយើងលេងយើងលេងលេងសើចឈ្នះតើបើយើងលេងលេងដូចសេរីពេកដល់ឈ្នះវិញតែពេលសើមើលឯងនឹងឯងឯងហក់បាញ់អើចេះហក់លេងនឹងលេងលេងសើចសើចឈឺឡើងមើលពួកអនុលេងវាវាពួកខ្លាំងខ្លាំងលេងវាអត់សូវពួនទេណាវាចូលបាញ់ចូលបាញ់មកហើយពួនពួននឹងងាប់មិនអីឯងចូលបាញ់វិញលើឯងកដៅអាអឺមានគេឲ្យជួយមានលេងមកយកតែតែខ្លួនផងឯខ្លាចឲ្យចាក់ឯងគួយចាំចៃមិនលេងម៉េបនឹងវិញចឹងនេះនេះចូលមីតអូបូចង្គីអូខានតែយូរម៉េបនឹងអត់ដឹងមិនម៉ែហ្នឹងបានឲ្យចោចោចាស់ហ្នឹងមែនដល់ហក់ចិត្តតែគេជួអាចនៅជួអើយថ្ងៃនេះស៊ីសុបអ្ហ៎ស៊ីសុបហើយស៊ីហើយជួអាចជួអាចច្រើនណាស់ណាមិននិយាយឈឺឈូសទៀតទេដាច់បាញ់
ដាច់បាញ់អាចឈ្មោះហ្នឹងបានរត់តែល្បីស្ដាច់ស្ដាច់ហ្គេមដូគីបອດចុយម៉ាមែនតែมันអាចធ្វើមកពីគីបອດទេមកម៉ែទៅស្យ៉ងហើយនៅចង្អាយមេឃនោះចង្អាយឈ្មោះស្អីមិនមែន map ទូចទេណាអីម៉ែយ៉ាងយ៉ាងណាអូបាត់ថាមែនអត់ដល់ហើយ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 ម៉ែម៉ែម៉ែយូយូនេះម៉ែម៉ែនេះដាក់អេដល់ហើយដល់ហើយអត់ឯងស្មានតែត្រូវមែនទេស្មានតែត្រូវទេណាស្មានតែត្រូវទេហើយគិតមកចាឥឡូវនេះបែងខ្ញែកគ្នាពេញអាហ្នឹងណាកាសទៅជាងគូគិតចេះយើងវោះប្រវៃប្រវៃ map ហ្នឹង map ហ្នឹងយើងឃើញប៉ុន្តែ map នោះតែយើងវោះប្រវៃលើ map ស្រីចាស់យកគុណទាំង2ទៅប្រោបាញ់ត្រង់ងាប់មុនគេអើយបាទអូរីយ៉ារីយ៉ាបាញ់មិនបាញ់មិនគេពុរហត់ដល់ងាប់ផងតែចាំដល់កែងអូតែតែមានមួយស្រីតែមិនមិនសាំងចង់ចង់អូយអូយបាត់បិទបិទមកអើគាត់ណាប្រាប់មានមានពួកអាចុះក្រោយយើងវាចុះដល់អាហ្នឹងគិតមិនវិញចូលវាវាមកដល់កែងវាចុះអញ្ចឹងអូវាដល់មកស្វតមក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 វាដល់មកស្វតវាដល់មកស្វតឲ្យឃើញវាដល់មកស្វតវាដល់មកស្វតបិចបិចប៉ះប៉ះគុកបិចបិចប៉ះប៉ះបិចបិចចុះអញ្ចឹងចុយម៉ែធៀបហើយចុយធៀបមានអ្នកអឺអាប់អាពួកម៉ែមិនអត់មានអីស៊ីទេអើយណាសែងប្រងប់វាហើយទី2បាក់ទៀតហើយសែងសែងសាហាវគោវិញពើមកហ្នឹងចុយម៉ែអាសែងគេលេងលេងយូរយូរគេឡើងថឹងម៉ែមិនលេងលេងធ្លាក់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 ទៅយ៉ាងហើយមានតែសាំងឡានសាំងអីស៊ីបានប្រយោជន៍អីម៉ាកាក់សាំងឡានអឺអាកាក់លេងស៊ីសាំងសាំងសៃមានផ្លើដើមមានដល់ចេះតែហ្គេមចូលទៅម្ដុំហ្នឹងម្នាក់ឯងគិតមិនអីគិតមិនឥឡូវវាជ្រុលដំណើរហើយហ្នឹងចេះចាំមើលកុនទៀតយ៉ាដើមមានមានកូនមួយមានកូន3មួយណាគេណាគេយកកូនមួយអាចាធ្វើមិនអីអើយអើអាយអត់មានកំភ្លើងមានអីទេឥឡូវគិតមិនខ្ចេះទេអើយតោះអស់ស្វែងតើបើចុះបើចុះចុះហើយចុះអូយចុយម៉ែអើយអញអញវេទនីចុយឈ្មោះណាចិត្តវិញថ្ងៃដែរបើមកនេះមកលឿនមកជីបតមកដល់ខែសូននេះទូដេកហើយនេះមែនអឺខារីប្លូខារីប្លូខ្ញុំដេកធ្លាប់ស្គាល់និយាយមែនតើខារីប្លូហ្នឹងខមមិនមកទៀតមើលខ្ញុំដេកធ្លាប់ស្គាល់យើងដេកធ្លាប់មាន friend មួយខ្ញុំប្រហែលជាមួយឆ្នាំ2ឆ្នាំមុនមែនទេខារីប្លូនិយាយមែនតើធៀតអើយជួយប៉ែស្រែអឺតណើបមែនតណើបអីកញ្ញាមានម្ល៉េះណាដៃទៅវាយឈ្នះមួយគេក៏ភ្លើងបាញ់ក៏ភ្លើងនេះចាប់ហ៎ខ្ពើមជួយម៉ែនេះមាញ់មានគ្រាប់បាយមួយគ្រាប់ហើយបោកទៅវាទៅចប់អឺអាចោលអាបាញ់មាញ់អើយខ្ជិល
កែចង់ងាប់អត់មានក្អីឯងគុកកែចុយម៉ានេះដេកមិនឆ្កែអត់ដេកធ្វើអើយស្ដាច់ហ្គេមប៉ាហៅមើលរឿងជប៉ុនចុយប៉ាហៅមើលរឿងជប៉ុនចាប់បាត់ហើយខោងស្វែងហើយជួអាចមួយសិនស្ដាច់ហ្គេមបានបាញ់ឈ្នះកញ្ញាកញ្ញាកប់ខំគូគុណអត់បានលេងផងមកជួបិចដាក់ឃើញណាតឲ្យវាទៅវាធ្វើការពេលថ្ងៃហត់ណាស់អញ្ចឹងទុកឲ្យវាពេលយប់វាសុបាយខ្លះមែនតើនិយាយមិនស្គាល់មិនអីគេដុតកាលថ្ងៃមុនដុតកាលថ្ងៃមុននេះមើលខ្លួនដូចអាចមានធម្មីមួយអាធម្មីកានៅក្នុងរូងឆាងពេលណាលេងឈប់បិចលេងហ្គេមនៅកម្ពុជាប្រឡឹងនៅជប៉ុនចុយអញ្ចឹងមកឈ្នះអើយមែនហ្គេមធុញដល់នេះលេងឈ្នះចាប់អឺហ្គេមងល់អើយងល់រហូតហើយធុញដល់នេះបាននៅរួចវិញអស់សាច់ហ្គេមបានតែខលគេទៅរួចមកប្រូគេងទៅអូណាគេបិទ4នាក់ខ្ញុំណាគេបិទឈប់លេងអុយវល់មុខហ្នឹងមិនលេងឈួតចឹងចុយវាធ្វើយ៉ាងនេះណាឯងមើលងាយគេងាយចាំងាយឡើងអរឯដោឯដោតាសេងតិវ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 ដោតារីគីដោតារីគីរីគីរៀបហឹកអត់ធ្វើឈួតចឹងឯងអូខេអត់ឈួតមួយណូអូចុយម៉ែចាប់ហើយមេលីសេងអស់ល្អអស់ល្អរីគីរីគីមកជន់តាមយ៉ាងហើយមើលឈួតគេធ្វើម៉េចគេធ្វើម៉េចអាយពូវីម៉ៅណាពីមេលីដល់ហើយនេះដល់ហើយបើអឺចាប់ហើយអាយធុញដល់នេះធ្វើងាប់ហ่าបាត់កុំហ៊ានបាត់ទៀតអើយធុញចុយម៉ែណាស្រីស្អាតទាំងអស់សុទ្ធតែស្ដាច់ហ្គេមធ្លាប់ស្គាល់ទាំងអស់លើកលែងតែស្រីអាក្រក់ប៉ុណ្ណោះដែលមិនធ្លាប់ស្គាល់ចេះនិយាយតតមកបាក់អាវទៅពាក់អាវទៅបានណែបានណែមកទៅបាញ់គ្នាទៅអីគេមុខស៊ីអូខប់ខប់គូឈ្នាញ់យ៉ាងកាងយ៉ាងកាងយ៉ាងកាងបាក់ដែរមកសោះច្រើនទឹកបាញ់ចោលណោនិចយេយេបើស្ដាច់ហ្គេមឈ្នះឲ្យថើបមួយអូអូហ្គេមគេថើបស្រីមកអត់ចេះទេមេទីអើយអេអើយមិនតែទេអាស្អីគេទៅស៊ីនទូបាក់ទូបិទនៅស៊ីនបានម្ដងហើយអញងាប់ក៏អត់ចិត្តទេអាជិលរួយទៀតណាអត់ណាយដឹងថាគេនៅស៊ីនអត់អេមិនតែប្រាប់គេហ្នឹងរឿងហ្នឹងអ
សាស្ត្រអីណាទៀតហ្នឹងវិជាសាស្ត្របាននិយាយថាបើចង់ឲ្យស្ដាច់ហ្គេមឈ្នះស្ដាច់ហ្គេមត្រូវសាប់ផងក្តោ5ដងមុតចូលលេខចូលស្ទីលអឺចង់ទៅណាយេស្ដាច់ហ្គេមចេះស្ដាច់ស្អីនៅចេះតិចតិចណាអាហ្នឹងតោះប្រូសេងមកវាដឹងអាប្រូសេងខប់ខប់អាហ្នឹងចង់ស៊ីអីទិញឲ្យនៅលើភ្នំនៅលើភ្នំតែគេមកស៊ីបាន2ខៀចង់ស៊ីអីទិញឲ្យចង់ស៊ីតរ៉េនតែបាក់បាញ់វាឆ្ងាយជួយឡើងតែបាញ់អីចឹងចង់ស៊ីតរ៉េនទិញតរ៉េនឲ្យស៊ីមកស៊ីឲ្យបាន2ខៀបានស៊ីតរ៉េនណាតែញ៉ារ៉េនមកលោកអើយលោកតារ៉េនថ្លៃណាមិនហ៊ានទិញស៊ីទេម៉ាកំពូតារ៉េននេះថ្លៃជ័យម៉ាអឺលឺផ្លោបងមើលមើលបាញ់វាបាញ់វាមកនំញ៉ាំបាញ់វាចឹងអឺអារ៉េនស្គូមនេះឆ្អិនណាបងមើលនស្គូមនេះឆ្អិនណាយើងបាញ់វាពួកអាលុមកហោយើងពួកឯងស៊ុំប៊ីចឹងអារ៉េបាញ់ទៅបាញ់ណាគេទេស្ដាយហ្គេមមកដូចចោលក្មួយស្ដាយហ្គេមមកដូចស្ដាយហ្គេមធម្មតាជាប់ខ្សែអេរីគីនេះអូស្អីសាច់ឈាមយ៉ាងហ្នឹងដាក់ខ្វាយមួយដាក់ឡាក់ចាំកណ្ដាលខ្វាយមួយអូយអត់ឃើញទេប្រាប់ទៅមកទៅអូនអូយអស់បោកលោកស្លាប់ដួលមួយអីចុយណាប់អូនណាមើលយើឃើញមើលខ្ញុំអត់ឃើញពួកហ្នឹងមកឃើញអញនេះប្រៃដល់វាចេញមកទៀតបបបអូគេរត់ទៅរីគេរត់ក្រោយទៅឡើងឡើងទៅលើឡើងលើមែនទូនៅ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 មួយមួយទៀតអានេះមិនដែរណារត់ចេញមកក្រៅហេរត់មកពីក្រៅអូយថោកលឿនយីម៉ែលេអត់មកខំដែរជួយជួយបាក់ដាក់ហ្គេមផ្លាយស្រាប់បានលេងឈ្នះចុយទូសិនទូសិនខ្ញុំគិតទៀតតើលេងលុយអឺធ្វើងាប់តើលឿនចូលមកធ្វើងប់ឯងមកងប់ទៀតអឺស្ងងវាមិនដែរទេមេងលីបើធ្វើងប់កើតទេចុច escape ចេញទៅអេងប់ព្រះមកជួយឯងយូចុយម៉ែបាត់ទៅអើយអើងប់ចឹងទៅសំអឺងប់ចឹងមេងលីចុយអត់ទុបមិនលីសាហាវអាខ្ញុំដែលតែងប់ព្រះវិញនេះមិនលីរដងពេលដុសកំភ្លើងមិនលីចុចលេខ1លេខ2ឬចុច scroll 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 ចាប់លេខ1លេខ1លេខ2ឆ្លុះពេលខ្លះជាប់ខ្មែរយូរតោដូចអ្នកលួលីហាលចុយដាច់អូស៊ីឈប់សិនច្រើនពេកតាំងពោះចុយម៉ែដល់ស៊ីឲ្យចោលនេះម៉ាបតីចុយសម្មាបតីកបាន់មកវើយ
ណែណែអាយដលខ្ញុំអាយដលខ្ញុំអាយដលអាយតើអូមើលហ៎ងួនសមាបតីចុយតួខុនតួកំ្លែងអូយចោលបាត់អាណាជីជីមកដាច់ហ្គេមឡាយរបស់ជប៉ុនវិញចុយឡាយរបស់ជប៉ុនហ្នឹងឡាយរឿងកោះនោះវាអោនដីវានោះឃើញអត់ខែមួយនោះវាអោនអត់មានគ្រាន់មានតែបងមិញឡាយរឿងជប៉ុនហ្នឹងបើគេបែនផេកខ្ញុំឆោបបាត់តែឥឡូវហ្នឹងបែនប្រកាសមួយទៀតលើយើងបាញ់អាអូតូបាញ់ដោយមួយ God of PCC ហ្នឹងអាហ្នឹងថអាហ្នឹងថឲ្យវាព្រឺមកអាគោបាញ់ហ្នឹងគោបាញ់ហ្នឹងចុយបាញ់ custom match អូមែនណាបាញ់ឲ្យឡាយចាក់ជីវិតមកអាហ្នឹងមកចេញចេញទឹកដៃស្រីនមកមកចេញទឹកដៃស្រីនហេរីឌីចុយឯងឃើញតែ2នាក់ឯងឯងឃើញតែរីគីរីគីចុយបើចឹងចុយមូនសវ៉ាដៃលឿនបោះវាឯងលឿនបោះវាមិនអត់យល់បាលដោះស្ដាច់ហ្គេមអីប៉ស៊ីចំពូអូប៉ស៊ីចំពូចាស់តែហ្គេមទៅស៊ីនបិចអើយយកហើយឆាប់ខេអត់ទេអត់ខេទេខ្លាចខ្លាចជាកងចោខ្លាចតោះតម៉ោង2ដល់បឡាមកតែកើតអត់ហ៊ានបត់ទេនេះងាប់កើអង្គុយមើលចុយម៉ាយបិញងាប់ក៏ស៊ូអង្គុយចាប់មើលអត់ហ៊ានបត់ទេដែរចុះឧទាហរណ៍តែលេងលេងស្រាប់អើអង្គុយអង្គុយនេះវាលើងខ្លាចកងចោទៅអេអត់ទេអាហ្នឹងអីអេចុះឧទាហរណ៍វាគុកវាដាច់អ៊ីនធឺណិតដាច់អ៊ីនធឺណិតដាច់អ៊ីនធឺណិតខោខោបើសិនជាដាច់អ៊ីនធឺណិតដាច់ភ្លើងម្នាក់ហ្នឹងទៅជាចោហ្នឹងដោយសារអីគេហៅថាព្រំលិខិតណាអេចុះយកទៅហ្នឹងចោចាំមើលអ្នកណាដាច់មុនហ្នឹងហើយជេរក្នុង live ហ្មងមានតែសេងហ៎អត់មានបន្ទោអីអើយបាទប្រាប់កម្មវិធី1កម្មវិធី1ចាំម៉េបហ្នឹងទៀតចុះគៀតគៀតដាច់ game ជួអញទៅដេកស្មាហ្នឹងស្រែងោងត្រូវនិយាយត្រូវបាក់យូបិចបាក់យូបិចកុំកេងយប់យប់ពេកខ្ញុំបារម្ភអូបានកញ្ញាຢາດໂດຍກញ្ញាຈັນទៅបាច់បាច់ជាងអាចណាត់ជួបទៀតខាងក្រៅបានច្បាក់លើគេ500សន់សោណាកុំបោកណាគេទេពាក់500អីពាក់50000ច្បាក់500តន់សោណាឲ្យឲ្យឲ្យធីបគេហើយអស់លុយចៃវិញអស់លុយចៃវិញឲ្យលុយថ្លៃថ្លៃវិញតែលុយអូន500ហ៎ការសងពាក់50000មែន500ហ៎សងលុយដុំម៉ាម៉ៃស្កៃដុំញ៉ុកពាក់50000ហើយតែអីយាយមែនហ្នឹងថ្ងៃមុនឯងទៅឯងសងលុយវិញទាំងអស់តែឥឡូវខ្ញុំលេងហ្នឹងខ្ញុំខំលេងវិញជប់លេងសាយជប់លេងសាយម៉ាអើយលេងសាយមានតែគេលេងសាយហត់តែបើមិនខ្ញុំងប់មានន័យថាខ្ញុំលេងសាយទៀតអើចាប់អាមួយនេះមកចោះចិត្តឯងទៀតវើយញ៉ាប់វាទៅកំភ្លើងមកកូនទៅទៅមកកំភ្លើងកំភ្លើងល្អល្អអត់តែធំបើកំភ្លើង
អើចុយម៉ាអើបានដល់ហ្នឹងក៏ស៊ីសិនណាលែងគិតណាអីតែសើស៊ីជាមួយនោះហើយបុយអរេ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 ចង់ស៊ីចង់អីសួរខ្ញុំមុនអរគុណធួនសួរមេមុនទៅទៅងប់ហូតបាយលេងបាយពេលបាយងប់ពុញអត់មានអារម្មណ៍ទេមិនដឹងហ្នឹងចឹងអាយខិតមិញឃើញធ្វើងប់ហែឃើញនិយាយសាច់បាត់ចិត្តហែអាយខិតថាអញ្ចឹងដែរខិតថាអញ្ចឹងដែរនេះជាជំងឺបាត់ទឹកចិត្តមកទឹកចិត្តបាត់ទៅខ្លួនបាត់ទឹកទឹកអីទឹកទៅគុំពួកចាំម៉ែអ្នកមិញបិញយកថាពីវិញ្ញាណការកើ8មួយទៀតដាក់គេយករះយកមកមក coming hurry up hurry up ទៅខកខាតែគេវិញណែមកទៅសួរសាច់គេថាគេស្ដងអីប្រាស់ណាយកអត់ទេខ្ញុំនៅមិញលាជួយនៅអូជួយម៉ែស្រ័យជាងហូមហូមនេះណែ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 ហូមស្រ័យព្រឹកបាទមួយតែប៉ែមែនប៉ែប៉ែទៅហើយចូលតែមិនតិចមកស៊ី1បាច់អត់មានមើលហ៎គេនេះស៊ី1ស្អីស្អីអាហ្នឹងអីមិញតែមកជួយគាត់ទៀតបងប៉ែស្ដាយហ្គេមសាហាវខ្លាំងប៉ែខ្លាំងមកចូលឈាមដែរអីច្រឡំជួយអីបាច់មិញបាយតិចហ៎មិនដាច់វាសោតតាលេសឺសិនហ្នឹងចំណាំមើលឲ្យតាថាអូនចូលទៅចូលទៅហាញ់គេបាញ់ដៃគ្នាអីច្រឡំតែមានតែស្អីគេមកជួយជួយជួយឯងឡើងជួយពីដល់ជួយគេចេញមកឲ្យស្មៃគេស្គាល់ហើយគេដាក់មកបាញ់បាញ់ស្នប់ឯងស្មៃឯងស្មៃទៅវាតែឯងមកពួកវាតែនិយាយមែនសឺសិនហ្នឹងឲ្យថារត់ដល់បាញ់គេរត់និយាយឈ្នះរត់ដល់ដងបាញ់គេឈ្នះ2ដងឯងហាក់2ដងហ្នឹងសឺសេរីតែគេមានរត់បាញ់នេះអឺឲ្យខូចចុយមកវើយបាញ់វាអំបែកមកលេងអនចាំដល់លេងខកលេងមើលលេងឃើញដៃណាលេងឃើញដៃអើយខូចចុយមកតើលេងឃើញដៃដល់អឺចុយចុយមកឃើញស៊ីហ្វឺសិនហើយសួយល្អនេះរ៉េឌីរ៉េឌីតើលេងហ្វឺហ្វឺសិនលេងស៊ីមួយទីមួយចុយអាយខំមើលអាយខំមើលនេះឯងស្មាគ្នាឯងអឺមកដល់ណាខាងវាលេអត់ពួនពួនបាញ់ស៊ីដៃគេអឺនេះអាបាញ់អាបាញ់គ្នាឯងងប់ឯនេះស៊ីមួយស៊ីមួយមិនអាឡើយជួយឯបាញ់ឯងងប់ស៊ីមួយស៊ីមួយមើលឡាយអឺមើលចាំមើលឡាយឯងពួនចិត្តឯងស្មានពួកវាវាឯងឃើញវាមួយ
អីជួយស៊ីមួយស៊ីមួយចៃលែនហ្នឹងហ่าតអន់អីលេងយូរយូរទៅអញ្ចឹងទៅឈឺប្រដាប់កឹតចុះបានតែទៅជួយអាខុនឡើងទៅជួយដាក់អី3ស្ដាប់អីស៊ីមួយស៊ីមួយចុះចុះនិយាយថាអឺឯចាប់អាអេនិយាយថាកញ្ញាមួយថាថាសេងសេងជាជីវិតហ្នឹង official 17ឆ្នាំបាក់យុបិចអឺអឺហើយកុំថាសេងជាជីវិតសេងមានលទ្ធផល official 17អាសេង15គាត់15អញម្ចាស់ឡាយហើយកំភ្លើគាត់15ចុះមិនដឹងអីអើហើយអត់ដឹងទៅវាល្អហើយធ្វើមិនកុំឲ្យដឹងវើយនេះមិនបើឲ្យមិនឲ្យមិនចាំយល់ចាំមានតែមិនឯងនិយាយចឹងឯងខុសពាក្យបាត់ហើយឯងថាអែអត់ចេះហើយរឿងចឹងទេហើយមិនស្ដាច់ហ្គេមគេស្រឡាញ់សេងស្ដាច់ហ្គេមចាំបាញ់បាក់មិនអត់គេគេស្ដាច់ថាសេងជាជីវិតទេអញហ៎សេងជាជីវិតអូវីសល17ឆ្នាំបាក់យុបិចមានអាឆ្លៀតទៅចូលឆែកមើល profile ទៀតអើយមេលីអាតណេចុយអ្នកហ្នឹង friend ខ្ញុំតាអញ្ចឹងអុយអើបាក់យុបិចចៃដនមែនមេលីតែពេល slice spawn ខ្ញុំអូ Facebook លេងអញ្ចឹងតទៅពេលឡើង season របស់มันចេញវិញឡាំមួយថ្ងៃ18បាញ់ដោយអាច18 TI ណាមិនមែន18 T រត់តអាចរឹកអានឹងអាចធំអាចហ៊ីមិនមែនអាចធំទេគឺអាចធូចតែមួយមិនមែនអាច2ណាមិនមែនអាចធូចទេអាចឌៀនជួយឯងលោកវិញទៅឯងចង់និយាយថាធ្វើម៉េចឲ្យបាញ់ខ្លាំងហ្នឹងហ្គេមមិនខ្ញុំបាញ់ធំខ្លាំងហ្នឹងមិនសួតធុញចុយម៉ែហើយមកដាក់អាហ្នឹងដាក់អីទៀតអឺតែចប់បាត់ហ่าសួរសោះអើយវល់មកដល់លោកហើយអូ fuck យូកបោកបែបបីជិះបាយលេងខោទូទីលេងអីបើតោះ feel ឯងអត់អើអត់អីពេលវាមិនបុយទៅកម្មធីកម្មធីកម្មទី1ចុយមកវល់បាត់អូងាប់ហើយទាញអត់ចូលទៀតអើយអត់ចេះលេងហើយអូយម៉ែកបោប level 2 level 3ច្រើនណាស់នៅនេះចុយអាក្រុង level 3ទៀតនៅណាស្អីនៅណាស្អីងាប់ហើយអាមួយទៀតនេះម្ដងៗខ្ញុំចុះសេងចុះទៅសេងចុះទៅចុះលឿនណាអឺស្អីហ្នឹងមកមួយទៀតញ៉ាំមិញ៉ាំមិមិញលីមកវាបងអាយបងអាយមករគីអស់ចារគីអស់ចាហើយនេះសាមីកើតមិនស្អីទេរគីអស់ចាគីអស់ចាខូនចយម៉ែនេះធ្វើមិនឲ្យសាហាវវៃធ្វើមិនឲ្យបាញ់ខ្លាំងអាគីអស់ចា
ឯងខ្លាំងខ្ញុំមិនធន់ខ្លាំងបងមែនណាមែនគេអស់ចាមែនវិគីអស់ចាវិគីជីវិតអត់មានតែគេវិគីជីវិតសោះអត់ចិត្តដល់ណាអឺអាយបងឲ្យតាមមានអ្នកសារចូលទៅដឹងដឹងដឹងតានេះមកដឹងឲ្យគីកំបិនខ្លួនឯងមកសាំចូលទៅមកនេះឆ្ងាញ់អាកំបិនខ្លួនឯងទៀតមកយ៉ាងអេកុំនិយាយព្រោះនេះមានតែគេដឹងឈ្មោះជោគហើមឹងជួយអាខ្ញុំជួយស៊ីបានហើអាយុស៊ីមកហើយបាទធឺតងាប់ធឺតងាប់មែនមកអ្នកបាញ់ហាមកដាច់ហ្គេមដោយខ្លោបខោដោយខ្លោបខោមិនមែនគោទេខោខោខោគេនិយាយពួក3 4នាក់យើងរំលោភបានសម្រាប់ទាំងអស់ហ្នឹងធីមយើងមិនអន់ទេណាចុយម៉ាពេលខ្លះចង់ឈប់លេងហ្គេមនោះម្ដងម្ដងតែវាស្ដាយអត់ដែរក៏វាហើយបើលេងលេងវាអត់ខ្លាំងអីធុញជួយម៉ែនេះអត់ដូចជីតអីអូជីតអីគ្រាន់បានបាញ់គេខ្លះមកជីតអីបាញ់តែគ្នាឯងយ៉ាងហ្នឹងមកគ្នាឯងសអនអនអត់ទេចាំមើលឲ្យប្រាប់ម៉ែនេះបាញ់មួយពួកអត់សក់គេពួកហ្នឹងអនអនដែរហ្នឹងពួកហ្នឹងអនអនខ្លាំងលេអាកាទេពួកហ្នឹងឯងសាក់បាញ់មួយពួកអត់សក់គេហើយជីតអីហែកចុងមកតែដល់មកពួកនេះសាហាវពួកហ្នឹងមែនសាហាវមកតែគេដៃអីបាញ់យឺតទៀតឯសាក់បាញ់ពេលគាត់ដៃបាញ់តែបាញ់ខ្ញុំមិញ3បងមិនឃើញយឺតវិញបាញ់គ្នាឯងបាញ់ណាអត់ទេឯសាក់តែបាញ់ទឹកដៃឯងមិនបាញ់ក៏វាបាញ់បាញ់គេអញ្ចឹងបាញ់គេអីមកផត់ផត់ផត់តែបាញ់អូតូសាក់បាញ់អូតូហ្នឹងហាមបាញ់ហាមហ្នឹងឯងបាញ់អូតូអូតូអូតាអូឯអូយមកបាយយូរណាស់អត់មានដឹងមកបៀបតាំងពេលនេះគេចុចជាប់ដែរគេចុចជាប់ដែរមកអូនតែដំណឹងឯងទៅអឺឯអត់មានដឹងងាប់បាញ់ខ្ញុំអឺនេះអឺតាំងពេលអាបាញ់អាបាញ់អូតូគេចុចជាប់ទៅឯឆ្ងល់ជួយពួកនឹងបាញ់លឿនណាចុចអឺនេះឥឡូវចាំមើលឯបាញ់ចាំមើលឯបាញ់នេះឯបាញ់ពេលដែរឯដាក់តូអូតូឯបាញ់ឯបាញ់ចុចមួយមួយនេះឯឃើញហ៎ឃើញហ្នឹងហ្នឹងតាំងពេលគេបាញ់ជាប់ចឹងណានេះអើយហើយអត់មានដឹងរបៀបបាញ់ហ្នឹងទាញមកចុះក្រោមហ្មងទាញមកចុះក្រោមហ្នឹងដឹងហើយអឺមិនខោប្រាំមកចុយមានមកណាមានចាប់ក៏នេះអឺចាប់មានប្រហែលក៏មិនអត់មានចាប់ចាប់លេងໃຫយហ្មងអើចាប់បាស៊ីឡានអញ្ចឹងឯងឆ្ងល់ចុយដៃឯងចុចយឺតមិនឯងកពួកហ្នឹងចុចយឺតហ្នឹងអូពួកអាហ្នឹងងាប់ទាំងអស់ឯងចាំមើលអញចេះបាញ់ឲ្យពួកឯងក្ដួយម៉ែវាងាប់ទាំងអស់ពួកឯងទៅលក់ថៃយើងអាឯងថាបោកបោកមែនដាច់ហ្គេមជ្រៀងតាំងអារម្មណ៍ងាប់ទៀតឡូវហើយអូបាបាយ៉ាករីយ៉ារីយ៉ាអត់អីទេអត់អីទេខ្ញុំនឹងព្យាយាមរីយ៉ាតែស្អីហ្គេមបើថាអូតូហ្នឹងនេះណាវេណាអត់អីទេវេវេអឺ
ឯឆ្ងល់ដៃគេមិនក៏ចាច់លឿនម៉ែមកវាឯងវាយឺតម៉ែតាមពិតគេចាច់ជាប់ដល់ម៉ៅអឺសាំចុយម៉ែខូចអញ្ចឹងគឺឲ្យលេងចូល100 200ម៉ោងហើយណាមានដឹងឬឲ្យមកពៀអឺហូចចុយម៉ែប្រោឲ្យចាប់ថ្ងៃនឹងតទៅដឹងប្រោឲ្យគាត់សាទៅផឹកទុបបិចសាទៅផឹកទុបបិចវ៉ាត់ថាមីសិតងាប់ហើយលេងយូរហើយអត់ដឹងទៀតអត់ដឹងអត់ដឹងដាច់ឆោតចុយមកម៉ួយខមមិនហ្នឹងសើកដួយម៉ែវាអញចេះបាញ់ហើយចុយម៉ាខមមិនសាហាវអូស្ដាច់ខមមិនហ្មងនេះក៏ប្រាំក៏ប្រាំហ្នឹងអឺឯងមួយដល់នេះត្រាំស៊ីមែនអូយវល់មកអាអើយអាយប្រើកាបូបលវែលម៉ានណាដឹងហ្នឹងអូយប្រើកាបូបតែ3ដែរលបល់យកខ្លាំងណាស់អត់ស្គាល់មិននេះចេះសម្រាមប៉ះអត់ស្គាល់មិញក៏រីគេនិយាយមិញធ្លាក់បិចេងមកឡងពេចណាចេគេបិចេងធ្លាក់មកចេងឡើងឃ្លាវបល់ងៅមកកុំនិយាយមែនទេកុំនិយាយនាំធ្លាក់បិចេងមែនបិចេងទេបិចេងបីសេងបីសេងតែហ្គេមគេអត់ទៅគាត់ហ្គេមមួយហត់មកហើយវារត់មកអញចេះបាញ់ហើយហើយដល់ងាប់ធាំងអស់ពួកអាថោកធៀបពួកអាស្រាប់គ្នាឯងបីបងទៅបាញ់ចុយចុយអ្នកណាគេបាញ់មើលនេះពួកអាហ្វាក់យូបិចពួកអាហ្វាក់យូបិចនេះកាកៅ8ឯងមានអ្នកណាយកអត់យោនេះនេះនេះតែនេះឯដៅឲ្យដៅឲ្យអេណានេះគេអត់លូតទេណាមកលូតសិនអឺមកមកមិនលីនេះកាកៅបាយអស់ទេមានមករីគេឯដៅឲ្យអឺអត់យកវិញឯងព្រោះឃើញ M24 ហើយអូហ្វាក់យូបិចឯខួរថៃស៊ីអត់ណាខួរថៃស៊ីអត់ណាស៊ីថៅខ្ញុំកាកៅ8ហ្នឹងអា M24 សលេងនេះគួរខ្លាចអូនប្រឡងចុញម៉ាយវាត្រូវជាមួយនឹងអាអឺអីមានស្កប6អូតាមមកចុយម៉ាប៉ុណ្ណេះអាពួកឯងងាប់ធាំងអស់អាមានដីខប់ទេអាពួកអាតែគេមានស្កប់ហែអត់ទេឯងស្កប6ប្រើខ្លួនឯងហ្នឹងមានស្កប4យកហ៎យកមកខ្លាំងមកលឺតិចយកមានអារម្មណ៍ថាលេងអា first person លេង dying line នេះគេណាលេង dying line លេងម៉ែមកបៀកយកលេងចឹងលេង first person ចឹងលេងគុណពីឃើញលេង first person មកលូតអស់ហើយគេបាញ់មក
តែវល់មុខណាអើយលេងអញ្ចឹងឲ្យម៉ួយអីវល់អត់ទេត្រឡប់ផ្លែទៅខ្ញុំក៏យល់ដែរតែត្រឡប់ផ្លែអីម៉ួយមើលក៏គាត់អត់ចូលចិត្តដែរលេអាហ្នឹងប្របាណាដាក់ដៃលោខ្វះយូបិចខ្វះយូបិចតែមែនលិចទៅចូលបានដែរអត់ចូលទឹកទេតោះមើលទី3ហក់ចូលទឹកហក់ងាប់ហក់ងាប់ចៃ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 ងាប់បាត់ងាប់បាត់ងាប់ឯងវិចិត្តងាប់ឯងគួរហក់ដែរអត់ឡានឡានទួតប៉ាអីអត់ហក់ឡានទេហក់ហក់មកទឹកមកអីខ្ញុំហក់ក្រុមក្បាលនេះងាប់អេអត់ទេអត់ពេលឡានទួតប៉ាមីមានឈាមមិនសុំ2មកអត់មានទេមាន3ទេចុយស្ដាយហ្គេមទៅចេះបាញ់ចុយអត់ទេមែនទេនិយាយមែនណាឯខំចុច1111តាមពិតអានេះគេចុចជាប់ចុយម៉ែហើយញាច់ខ្នាញ់ចុយម៉ែនេះឯបាត់សេងទៅណាចុយសេងហ្នឹងឯឆ្ងល់ចុយមេងលីមករីគីមកបាញ់លឿនម៉ែអាសេងក៏អញ្ចឹងដែរមិនក៏ឯបាញ់ចេញ11អញ្ចឹងឯស្មានដៃឯចុចវាអត់ញាប់តាអូខូចចោលបាត់ខ្នាញ់ចុយម៉ែឯតុំសាក់មកតែសាក់ពោះលេង20មើលសិនអីជួកលេងទៅឃើញអីឃើញកា98ស្កប6ចុយបាញ់ពីណាមកណ៎ទៅគេបាញ់មកណាគេបាញ់ពីណាពីណាទៅណាផ្លាត់មកតែមួយហ្នឹងមួយទៀតមួយទៀតឡៃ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 ថ្មមួយទៀតឃើញឃើញឃើញហើយឡើងជួយគ្នាឲ្យត្រូវទៀតប្រាប់ឲ្យបាញ់ម៉ូតូអូសុំឈៀមមួយសាហ្គេមឈៀមមួយចូលមកទៀតលឺលឺលឺឈៀមឈៀមឈៀមសាហ្គេមអឺអីឈៀមអីឈៀមណែយកទៅយកទៅណែជួយសិនមកណែជួយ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 មើលជួយមើលណែយឺតអូណែងកខែសូនវិជួយនេះណែមិនលេងណែមកជួយនេះវាចុយឃើញឡើងឃ្លៀកអាឃើញឃ្លៀកទៀតណាឃើញឃ្លៀកអីម៉ែវ៉ាតែបានលេខ1អត់ហ្នឹងអូយបានឡើងរាប់ផ្លេចហើយណាបានរាប់ផ្លេចអីនិយាយមែនមកនិយាយអត់កុហកឯងចុះអាស៊ីឡានហ្នឹងមិនអាស៊ីឡានហ្នឹងអត់ឃើញយល់ឡានមកឡានទួនហ្វាចុយអើយអញអើយអង្គុយតនីចុយម៉ែលេអាហ្នឹងហ្នឹងគេមានឈាមមែនមានសាល1តែយើងមានមួយអើយឈាមឈាមនេះអើយអត់ចេះបើកឡានទេអូយបោះមក
ឈប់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 អើយឯងចិត្តងប់អត់ចូលសូនអត់ចូលងប់អត់ឡូវឯងជីឡានជីឡានមកលឿនអើយឡើងវល់លេខ1ដោយសារគេមិនដោយសារគេទេ CK តែផងអូសែងមានឈាមមែនមានដល់កាន់ព្រះអត់ពី3មកចូលសោះទៅជីឡានចិត្តចឹងណាដៃដាច់ហ្គេមអត់តែសាប់អត់តែម្ដងក៏មិនតែស្រួលវិញអត់ឈាមអត់ឈាមក្រហមហើយឥឡូវគេអត់បាញ់មនុស្សតែគេបាញ់បន្តអូបាញ់ពីមុំចុយចប់ឯអស់ឈាមទៀតអាចឆ្កែបាត់ណាសូនដាញ់ទៀតនេះជួយឲ្យប៉ុកហ្នឹងអឺហើយមានឈាមតលែមានសែងមានឈាមហ៎មានយកមកលឿនមកអឺអត់តន់អត់តន់ទេអឺអឺជួយផងជួយផងអ្នកណាគេជួយខ្ញុំអូមេលីអត់មានឈាមអត់មានឈាមទេមេលីអើយដល់ស៊ីឈាមខ្ញុំមកខ្ញុំអស់លុយតតអូអត់ក៏មេលីលោកប្រែងដៃលោកប្រែងដៃសូនឆ្ងាយខ្ញុំងាប់ចុយស៊ីឈាមវាមិនលេងវាមានឈាមហ៎មានអត់ឡាស់មកមកអត់ទេដល់ងាប់អត់ឈាមបងលេងនេះស្ពីតតែអត់ចេះហ្នឹងក៏ខ្ញុំមែនហើយគេខ្ញុំតែគេបាក់យូបិចមិនមានចុយម៉ាស្រូវនេះឈឺទៀតអើយអីអស់អីអស់ឈាមដែរមិញលីនៅទៀតទេនៅតោះនេះនៅមួយផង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 ខ្ញុំទៅលាក់អាហ្នឹងឯងតែមិញមើលមិញលីស៊ីអំបោះអាមួយមិញបានហ្នឹងមែនទេស៊ីបាន3ម្នាក់មួយទៅអឺត្រូវតោះទៀតយើទៅប្រោយងាប់អត់និយាយវគ្គនេះពេលធានាឲ្យលេងដេញស្រូនហ្នឹងអូចាប់ងាប់អត់ទាំងអស់គ្នាហ្នឹងម៉ែអាស្រូននេះឈឺម៉េចងាប់អត់ទាំងអស់គ្មានណារស់ទេអាចស្ដាច់អាចចុយបាញ់គេពីក្រោយគេអត់ត្រូវអឺតោះអឺតោះវគ្គចុងក្រោយកុំលេងចឹងអីអីតោះវគ្គចុងក្រោយតោះណាសេងតងងាប់ទេណាអត់ងាប់ទេតែក្បាលកោអើយមើលដល់មើលដល់ឈប់ឡាយដឹងតាក្អួតហើយវិលមកណាស្ដាច់ហ្គេមណោរីយ៉ាគាត់អើយប្រាប់ថាកុំឲ្យលេងអាហ្នឹងម៉ួយឲ្យវិលមកអែណាត់ម៉ួយតែគាត់លេងសឺតលេងដើម្បីសញ្ញាទេមិនដើម្បីឡាយហ្គេមអត់ទេមែនតាប៉ាក់យូបិចប៉ាក់យូបិច
មិញខ្ញុំអបឋមឈាមឲ្យច្រើនណាអឺអាពេលខ្ញុំតម្លាក់ឈាមទៅតាមហ្គេមហ្នឹងមិញមានអាមួយខ្ញុំតម្លាក់ឲ្យខ្ញុំខំរត់តាមថាទៅអានោះអត់មានឈាមហ្នឹងអាចតែគ្មានអត់ទៅមកយកវិញអត់ទាំងអស់គ្នាអេរីគីមិញគាត់ទៅអាមួយនោះមានឈាមបាញ់តែហ្គេមយកវិញមកអេហៅមីលីនេះនេះស្អីនងអានិតកញ្ញាអេស៊ីមលហើយណកញ្ញាវល់មកហើយអូនអូនអូនស្មៃអូនស្មៃឈាមស្អីណាអត់មានបាក់យុបិចស្ដាច់ហ្គេមបាញ់ស៊ីកូមួយមកអត់បាត់ហើយអត់ចេះលេងអាហ្នឹងមកពីទៅធ្វើងាប់ទៅអស្អីញ៉ាអូយចុយមកបាញ់ស្រែមកប្រែទៅអឺដល់ទៅមានឈាមស៊ីនៅវាក់ចុងក្រោយនេះវាក់ចុងក្រោយអាសេងលឿនស្ដាច់ហ្គេមលេងអីក៏ខ្លាំងដែរតែលេង PUBG ដូចអាចខ្ញុំអត់សូវយល់ដែរឆ្ងល់ PUBG ហ្នឹងមិនអញ្ចឹងជួយអាយសងសាក់សាក់លេងអាហ្នឹងយកលេងដៃវិញលើហ៎កើតអត់ទេលេងដៃអាចអញ្ចឹងលេងម៉ៅ keyboard គេលុយលេងអាកាតសាក់លេងដៃសុយលេងបានវិញមានអូ keyboard កើតមកលេងដៃអាចកើចាក់បត់ដោយឌូមួយងែងបំដាច់ឡាយលើហ្នឹងអាបត់ហ្នឹងអឺនេះកម្មសិទ្ធិបញ្ញាចុយម៉ែដាច់ហ្គេមបាញ់ដូចអាអំយីយីសាហាវណាសុំបីតែឡាយដល់ម៉ោង2ដប់កន្លះឯអ្នកមើលសើ 2K វីយូម៉ួយសាហាវមើល2ដប់កន្លះវីយូ 2K មិនមែនធម្មតាណាមកម៉ួយខ្លាញ់សេងសេងជាជីវិតយុបសេងជាជីវិតហើយងាយនិយាយចាសេងតេញអញ្ញឹមតេញសោចុយមកលើឯងជាមួយអាកន្លែងជាមួយអាកន្លែងអាកន្លែងសេងជាជីវិតឯងជាមួយវាបើកមើលឡាយនេះវាចាំមើលខមមិនហ្នឹងហ្វ្រីនស្គីនຕົកមើលថ្ងៃក្រោយទៀតអាហ្នឹងអើយបានទៅបានឯងចុយមកអែមហ៎ធ្វើចឹងអែមហ៎ហ្វ្រីនស្គីនຕົកមើលថ្ងៃក្រោយឯងតេញសោចអញ្ញឹមងាប់ហ៎អើយអញឯងអើយចាំក្រោយនិយាយចឹងទេអេតែអីរៀបរឹកតែកញ្ញានឹង17ឆ្នាំអាសេងហើយពេលនេះតែសេងច្បាស់ដៃហើយចូលមកតាមប៉ះគេមានហ្នឹងចុយអូតងងអត់មានឈ្នះគេទេអើយអាសេងអើយឈាមប៉ុណ្ណឹងអីមើលមិនឃើញណាឃើញអត់ឃើញអត់ខ្ញុំក៏ឃើញសេងផុតពីជាងដែរតែនៅតែងាប់វាក់ចុងក្រោយវាក់ចុងក្រោយផុតពីហ្នឹងហើយហ្នឹងវាក់ចុងក្រោយលេងហ្នឹងពួកមិនស្រួលមើលអត់ស្រួលមើលទេភីក្លិនក្លៀកណាស់ទៅអើយចំសត្វក្លៀកភីក្លិនក្លៀកទៀតអត់មានអ្នកណាហ៊ានឈប់ទេនេះឯងចាប់ឯងចាប់មើលនៅក្នុងហ្នឹងតោះតោះ PTT វិញហ្នឹងហើយហើយវាក់ចុងក្រោយ PTT ណាអត់ TPP
មើស្ដាច់ហ្គេមចង់មើប្រូសេងទេស្ដាច់ហ្គេមបាញ់នោះចុយម៉ាយសេងជាជីវិតមួយទៀតហ៎អត់ទេផោហើយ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 ផោក៏បានសេងហ្នឹងក៏បានផោជាហ្វេនអត់ជាហ្វេនយ៉ាងណាផោយ៉ាងណាថតឲ្យមើមួយឡើយចាំមើអាសេងចាំពេលបិទ live ហើយចាំមើវាដេកហើយវាមើចាំមើ comment ហ្នឹងហើយវា print screen ហ្នឹងអើយកបាយជ្រុះឆក់ទៀតទេម៉ែខែមកថោកទៀតអាថោកទៀតឯងធ្វើតែអញ្ចឹងឯងអាហ្នឹងឲ្យតថា live ហើយដល់វាមើឲ្យតដែឲ្យចាំឈ្មោះកន្លែងឈ្មោះវាចាំមើវាមើតដែតដែហើយវាអន្ទិញអង្គុយធ្វើការបណ្ដា set window វាអង្គុយទិញតែហ្នឹងតដែតដែមួយថ្ងៃបងងាយហើយពីរបីថ្ងៃហ្នឹងកម្មវិធី1កម្មវិធីអីគេកម្មវិធីអីគេអើយវាក់ចំក្រោយដាច់ហ្គេមអីចូលឆាជីវិតនេះថាមកដាច់ហ្គេមមកជូតអត់មានដោយដោយតោះវាក់នេះលេង Alexa what time is itបាក់យុបាច់បាក់យុបាច់នេះអ៊ីមប៉ាឡាកន្លែងទីគេតោះអរ៉េដើមនេះឆានមិនឆានចោះដើមនេះឆានអ៊ីមប៉ាឡានេះឆានអឺឆានចាប់ពេកអឺចោះណែចោះណាចោះដល់មកយោចោះដល់ហើយព្រោះអានយូតែអឺសារនេះក៏បានវគ្គនេះវគ្គចុងក្រោយហើយអឺពេលងាប់គឺសុចបិទបានហើយអត់មានខ្លាយទៅជាឆ្កែទេមើលនេះទីផងមើលនេះទីផងទីផងតាម29គេឆ្កែដែរមែនអឺដឹងដែរអីស៊ូលើសមួយនាទីអីលើសក៏បានអត់ថាញ៉ហាទេមកមួយថ្ងៃលើសតែមកពុញមិនតន់តើបងឯងចោតែពីចោដែរពីមិនដែរថាខុសគ្នា5នាទីបើអីអាចដែរអីមកគេអត់ដាក់តាមចាំចាំឯអ្នកសេរីវិញឯសេរីអត់តន់ឲ្យដល់មកតែយើងចុចបិទដល់កងចោដែរចេះមានទេអឺមានមួយស្វតខ្ញុំឃើញរបៀបឃើញនៅកោះស្ដេចគេមកអឺអត់ទេស្វតគេមកស្វតសុបូលទៅលេងមើលផងពួកអាថោកធៀបកុំតាមអញវើយទុកអញរស់បានផងពួកអាថោកធៀបកុំរញ៉េរញ៉ៃ fuck you អំផោពួកអាយ show មកងាប់ធាំងអស់ហើយកុំ show មកហើយចង់តាមតាមមកពួកអាថោកធៀបហើយគេតែខ្លួនឯងរស់មែនដបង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 អញ្ចឹងវាអត់មានកភ្លើងឯងឯងបាញ់គេចឹងតាមគេណាដាក់អឹម24នេះអត់ឃើញពួកវានិយាយមែនខាងលេងវគ្គនេះយុចង់ផ្លិចមុខស្កាប់អូអូវគ្គនោះមែនតែនិយាយស្កាល់យូអាវគ្គនោះអត់មានស្កាល់ទេមែនទេអត់មានទេមិនចឹងមានតែ Shoe Wizard Shoe Wizard មិនជ្រោះស្កាល់ស្កាល់មែនអត់ស្កាល់ទូបាញ់ចាក់តុយអំផហ្នឹងសាហាវអាហ្នឹងបាញ់អត់មាន noise ទេណា noise ស្អីអីគេមិនអត់ noise បាញ់អត់ noise ចុយចុយអាណាបាញ់វើយបាញ់អត់ noise មកវានេះមកវាដាក់កង់ដងអាហ្នឹងតែវាដាក់អត់ដាក់កង់ដង noise មែនដាក់កង់ដងទេខង់ដងខង់ដងមែនណាបាញ់មកអីវៃមិញវាយអរ៉ៃតែនិយាយមានអារម្មណ៍ថាអោកទៀតណានេះ
មានមនីតើឯងនិយាយថាមានមកស្វាប់មកសុបហ្នឹងហើយអត់ស្ដាប់ហ្មងណាណាណាតែមិនដឹងមកលីយទៅផ្ទះខ្ញុំចាជឿអត់តាំងដល់ជួយមកអីវើយក្នុងខ្លួនមានកំភ្លើងមាន M29 មានអមកាក់កំភ្លើង M29 តែចង់ចង់តឡើងទៅបាញ់វាទៀតទេនេះអញអរេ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 ធ្វើចិត្តតែជាមានមិនដឹងម៉េចមិនដឹងតាប៉ក់ជុបបិចបិចពូននេះអាពូននេះប៉ក់ជុបបិចបិចប៉ក់ប៉ក់ជុបបិចជា100ក្រាស់អានដូចអេមអេទេអានដូចអេមអេជេតូចតូចតូចប៉ក់ជុបបិចបិចកំបោល level 2M10 ចៃអានេះអត់ចង់មកមែនអាឡើងអីមកមួយទៀតសេមកចូលសិតមែងលីលឿបែកទៅមានរៀបទូទៅទេលួចមើលគ្នាចុយម៉ែណាណាខ្ញុំខ្ញុំពងលួចមើលវាលួចមើលខ្ញុំណាលួចមើលពីគ្នាម្នាក់ឯងពីណាម្នាក់អឺរំលោភវាទៅប៉ះយុបិចប៉ះយុបិចគាត់ដាក់ថ្នោតឯងហើយនៅបាញ់ទៀតមានមនុស្សទៀតមែនម្នាក់ទៀតអេសេឡើងតាមក្រោយទៅឯងចុយម៉ែដើរតាមផ្លូវណាតាមផ្លូវណាទេអូយចូលឡើងចូលឡើងព្រោះនៅបាញ់ងាស់បាត់ហើយអេវានៅមានចិត្តស្រីឯងហ្នឹង3នាក់ឯងឃើញ3នាក់ងាស់ហ្នឹងណាក់ហ្នឹងអាហ្នឹងបាញ់ចង់ងាប់ឡើងមកសាពួកអាខាក់សំណោះចេញមកពួកអាខាក់អាចខោតែមានទៀតអត់មានទៀតតែវាមិនមែននេះនោះវានៅអាម្ដុំតាសាំងអាម្ដុំសូចមិនចុយឯងចាញ់ហើយទៅការឈៀងឯងឈៀងយកកំប៉ុងកូកាផឹកសិនមែនមានណាមានណាអឺមិនពងយាយគឺត្រឹកទេមិនក្រាស់សាំងឃើញមុខស្ដាច់ហ្គេមដេកអត់លក់ហើយចង់ឈឺចុយអូម៉ួយខ្លាំងខ្លាំងដែរហ្នឹងស្មើហ្នឹងម៉ោង2 10កន្លះម៉ោង1នៅមើលឡាយទៀតខ្លាំងហ៎អត់ដេកអត់ពួនដែរហ្នឹងពីណាស្អីនេះបាញ់យកបាញ់លើខ្មៅខ្មៅអូតែបាញ់យកហ្នឹងមែនអាចដំណឹងចេះស្ដាប់អត់ដឹងថាគេនៅណាអត់ទេអត់ទេវាហូបដាទីហូបដាឈប់ដាទីឈប់មេលីស្ទៀវចឹងដើរវល់ពីហ្នឹងទៀតណាបាញ់ដាឲ្យដាដែរហ្នឹងអញហើយបើខ្ញុំមកដាស្មែវាដាហើយងល់ឯងចាំមើលវាពីក្រោយនេះអត់ឃើញវា
ចេះចិត្តជួយក៏បាយក៏បាយក៏បាយខ្ញុំតាក៏អត់ដល់ទេណាលើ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 ចន់ទី1ខ្ញុំគប់ទៅលើហ្នឹងតែគប់អត់ដល់អីគេបើឆោបឆោវាហ្នឹងណាអាយដងណាអាយឃើញមានតែជីកអាយវិញមកបន្តិចណាគេខកចោលពួកម៉ាច់លុបចោលណាវានៅក្នុងហ្នឹងអ្ហានៅទៅអាយចាំ support ហ្នឹងសុំតែម្នាក់ឯងមើលតែតែឯងបងចេញមកនៅតែនៅមកដែរនេះអូយ៉ាស្នប់នោះអាជីមតមកជីមតមកម៉ាញ់ហ្នឹងម៉ាញ់ឲ្យឈប់អូបាក់ថើគ្របអីណាវាចេញឡើងតែហ្នឹងមែននៅ295វានៅក្រោយតែឈើនេះវានៅកាយហ្នឹងមែនហ្នឹងនៅនៅខ្វាយសាយហ្គេមហ្នឹងអូវាកុកក៏បាយមកអល្បល់យោឃើញវាឃើញវាយូវាហត់តែលឿនអូយអត់ຕົកជីវិតហើយទេប្រាប់ឯងពួកអាថោកទៀតអាលេងអន់កាច់មករលេងក្បាលអីតែជីមិនតោម្នាក់ឯងអានេះលេងអន់មើលឆ្កែឯងចូលស៊ីពីនេះមកក៏ដល់ចូលមកចុយអានេះលេងអន់ចុយម៉ៃខ្ញុំលោចុះមែនខំមកលេងចុះអាបកាច់នេះឲ្យស៊ីដែរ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 បងគេមកខ្ញុំជួយបាញ់យកសុំស៊ីដែរសុំអើយស៊ីដែរសុំអើយស៊ីដែរអើយដល់វាក់ចុងទៅត្រង់ស៊ីដបងវាយមែនចុយដល់សោះសោះសោះម្នាក់ទៀតចុយបែរមកឃៀសសុំមើលប្រងក្តោស្ដាច់ហ្គេមមិនឲ្យមើលកើតអត់ឲ្យមើលផងក្តោទេចុយពួកអានេះអានេះមិនលេងអន់ចុយម៉ាអានេះហើយសើកបបលេវែល3អើយអាបាញ់ជួយបាញ់ទេមកជួយបាញ់អែងស៊ីវាអស្អីអញឆ្ងល់អីឲ្យតែអញថាបាញ់ស៊ីដឹងថាឯងអ្នកស៊ីរហូតអីអត់យល់ទេអែមិនឲ្យចង់ឲ្យថាបាញ់ស៊ីហើយតែជួយបាញ់ទេតាជួយបាញ់អញមួយបានមួយបានអីអើយឲ្យអញស៊ីទៅអើយដឹកគេមកទៅអឺពីឲ្យហប់កាន់កាំងបាញ់ដល់មិនជួយបាញ់ដល់មានស្កប់អ្នកឲ្យស្ដាច់ហ្គេមបាញ់ងាប់លុបផប់ជីចោលទៅជួយម៉ែនេះពួកអានេះវាអត់ចេះលេងអើអានេះតាមើលទុំចូលលេងដបងហើយលេងអន់អន់អាណិតពួកវាដែរលេងអន់ហើយខំប្រឹងណាតដមកលេងហេតុតែគ្នាចង់លេងអើយពួកអានេះថាស្ដាច់គេជួយស៊ីអត់ត្រមួយឯណាតែដែរតែពីរនាក់អ่ะមេលីតាដែរមេលី
ម៉េចលើអឺអឺងាប់ចុយងាប់លុចុយសាហាវមែនឯងគេបាញ់មកគេបាញ់មែនឡើងឲ្យលឺទូងមកចុយចុយសាហាវចុយមែនបុកគ្នាឯងគេក៏ចូលម៉ូតូចូលម៉ូតូច្បាស់ហើយដេញបាញ់វាដេញបាញ់វាវាក្លាប់ឡើងហើយវាក្លាប់ឡើងហើយវាក្លាប់ឡើងហើយវាក្លាប់ហើយវាក្លាប់ឡើងហើយឡាប់នោះណាចូលទៅទៅទៅអូឡាញ៉ៃនោះឡាញ៉ៃពណ៌ក្បៃអូវីអូយមកទៀតមកទៀតមកទៀតពួនគេណាស់ទៅចុះទៀតទៀតទៀតឯងក្បែរឯងក្បែរទាំងអស់ក្បែរពីរនៅក្បែរទល់មុខឯងពីរគាត់ត្រាក់ទ័រពីរនៅនៅនៅអាណាត្រាក់ទ័របបពណ៌នេះម៉ាត់ឡើងអូយសពណ៌អន់ម៉ាត់ឡើងអើយលេងអន់ណាអើយຕົកឲ្យឈាមគេស៊ីទៅពួកឯងចោលណាអាអន់យ៉ាងម៉េចនឹកຕົកហ្គេមនឹងលេងឲ្យຕົកសិចខ្លួនឯងទេមែនតាហើយមិនដឹងជាប្រកាច់យោឲ្យវាលេងអន់យ៉ាងនេះអាចុយឯសុំអូយឯសុំអំហ្វោមួយមកអំផាន់ណឹងដល់មាន IC ចាស់គ្នាយកមី14វិញអូឡាចាដើរបានបាញ់មកសុំសុំឈីឈាមមួយអត់មានឈាមមានអីចឹងមកសុំសុំឈាមមួយអត់មានណាអត់ឯងមិនអត់ឯងគេមិនយកឈាមមិនតោះពួនមិនមានណាគេសុំសុំឈាមមួយមកឯងអត់មានឈាមសោះហ្មងយកពីណា SKI អូខេអរគុណអរគុណនេះគេមានស្កប់ឯងស្កប់ឯងមានស្កប់3យកអត់3យកមាន6ឯងអត់មាន3ឯងយកអែសុំឆ្ងាយយឡាហ្នឹងឡានផ្លែអេចាយទៀតណាអូយសូនឆ្ងាយណាស់រីគីជីមែនអត់នេះឯងជីក្រោយហ្វាយអេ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 ស៊ីមនហើយមកផាធីឲ្យស្ដាច់ហ្គេមបាញ់វ៉ាន់ឃីលឌីលគេម៉េះម៉េះនេះវាលេងអត់ដាច់លេងស្អីបាញ់ចុះប្រយ័ត្នអឺបាត់វែកស៊ីមន់ហ្មងដែរHehehehe
មើលតែមើលចុយអាទៅដែរអូក្រោយអាចតាមមែនមែនអឺមើលលេខនេះអាឡៃនេះឆាតកុំមកទូសិនល្មមឡានទៅមុខវិញមើលលេខគេជិះទៅអូយសាហាវអូយសាហាវអត់ចុះគាត់គិតតែគេអត់ចុះមែនទេមិនជិះទៅមុខល្អអាឡៃអាឡៃធ្វើមិនទៀតឥឡូវយើងនេះឡានទៅមុខទៀតសួរទៅមុខបងតូនចិត្តប្រែនតអត់សូនចឹងណាអត់ស្អីគេមកគិតអីគេអត់ទេអីស្មាតចុះអីអត់ទេអីស្មាតអេណែងាប់លើយអីបាញ់ហើយកងអីស្មាតដល់ស្មាតដល់ឈប់នឹងឈប់ចង់ចុះពីលើឡានឲ្យខំចុះឲ្យលឿនគេធ្វើចិត្តប្រៃផ្សាយដែរមែនថាទំនិតថាទៅដូរផ្លាស់សវ៉ាអាត្រៃណាដល់សង្ហាគេបាយាសិនណាប៉ុនដាថ្ងៃបងអួតដាក់បងទៅឈឺហើយមែនព្រោះមែនអេមតលឹមតលើតឹមតលឹមតលើលំឡើងលំមើលនោះតឡាំតលើឈាមធំហ្នឹងគេឈឺបាត់អានេះមែនបាទស៊ីឈាមធំមួយអត់ទេអត់ឈឺនឹងធីអូហ្វាក់ជួឈាមធំចុយមែនអត់មានអ្នកណាស៊ីឈាមធំអញ្ចឹងស៊ីអីមកខ្ញុំឡើងមកតំដប់ស៊ីដល់តង់ស៊ីឡើងថងភួចុយមកបើអាបែនដេកអីវិញទាំងម៉ែនេះខា1គាត់ចោលអូហើយស៊ីមួយទៀតហ្មងហ่าណែឡើង56ឯនេះគាត់ចោលទៅអត់អត់ប្រវត្តិចោលទេអីកុំនិយាយអត់អីមិញលីអត់មានអត់ប្រយោជន៍ទេអូយតាឈាមធំមកកណ្ដោះខ្លួនឯងដែរបានស៊ីចឹងសុំមួយបាត់មកស្ដាច់គេបាត់អីគេសនំផងអានីអត់ទេអានីនាវីជីវិតអឺមកនាវីជីវិតកំរិតឲ្យបងចេញទៅចាក់ឆ្ងាយចោលបើឲ្យនៅកំព្រីជាដូចខោដំណំទឹកភ្នែកច្រែកក្តីវេទនីបងលាសិនហើយណាចរណៃអត់យុបិចបងខំតស៊ូដើម្បីរកស្មីជីវិតស្លាប់រួងមិនគិតទេណាបើស្រីបាក់ទុបិចទំងន់ស្នេហាងន់លឹងផែនដីក្នុងនីលោកីគ្មានស្រីស្មើណែឃើញហ៎ខប់ខប់បាក់ទុបិចខប់ខប់បិចចុយបានខ្ញុំបន្តប៉ាក់មីបន្តមីលីបន្តប៉ាក់យូបិចចុយម៉ែ20ឆ្នាំ07អាពីរោះចុយម៉ែអូបាត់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 ពីដើមគឺខ្ញុំចំចំនាងសោះសោះ20នាទីសោះ20នាទីសោះ20នាទី22 22 22តែ21ទេ25ហើយឃើញ25អា25ដកយើង4ថ្ងៃចុយអូមែនត្រូវត្រូវតែគេមកចេះភីរួណាអូសងសាក់មនីបាក់យូលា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 ក្រោយបាក់យូសងសាក់មនីឡើងក្រោយបាញ់បាញ់បាញ់ស្គុំយូតអេបាញ់ទៅអើយភីរួស្ទើខ្សាយអត់ចង់សុំបាត់បាញ់វាមិនចង់ឈប់វាឈប់វាឈប់ហើយអត់កន្លែងពួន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 វាណែអត់ឃើញអត់ឃើញឡើយ
ូឡានឡើយសុំ2ឡាន2ឡាន2ឡានគិតមិនខ្មិច2ឡានវាមកឲ្យរបល់យកទេអូម៉ាយលើកនំមកចឹកលើកនំអ្ហ្វាក់យូបីងាប់បាត់អើយកុំបាញ់មកគេគន់គេមិនអត់ឃើញវាហ្នឹងកន្លែងវាឈប់ឡានណាឡើងកន្លែងវាគប់ឌូទៅលើហ្នឹងដាច់ហ្គេមកំពុងធ្វើសង្គ្រាមជួយមិនបានឆ្លងរៀនទៅអីម៉ោយអាយឈាមទៅជាម៉ោយហើយចុយអេនេះតែមុននេះចុយហើយស្បាច់គេចុយគុកចុយចាំបាច់ទៅជួយមិនលីអើនៅទៅកុំអាយងប់មិនងប់អត់ងប់ធឺអើបាត់ទេយ៉ាបាត់មកទៅខ្ញុំមិនមានស្គប់ខ្ញុំពីកូន3 7ទេយល់ទេតម្នាក់ទៅតម្នាក់ទៅបុយខ្ញុំឈប់បឹបអឺឈប់ឈប់ចាំផ្លែម៉ោយចាំផ្លែមីឡានមកមួយទៀតហើយមកមកអូស្មោស្មោអត់អីឃើញឃើញអូនោះមិញអានោះជីម៉ោយយើងទៀតមានរបស់មួយអូបាក់ជួសស្គប់មួយអែមជួយម៉ោយឲ្យសបាយរីករាយក្នុងគ្រាដែលយើងអាចឆង់ធ្វើឲ្យសបាយរីករាយគឺទៅម៉ាស៊ីនតម្លៃ570ដុល្លារដែលមាន CPU i3 ចំនួនទី8 RAM 8GB ហាឌីម៉ាតេ VGA GDDR5 Ti4G មានលក់នៅកន្លែងស្ដាច់ហ្គេមហ្វ្រីទាំង Hal RGB i1 ធៀបនិងហ្វ្រីហ្គេមមួយភេងតម្លៃ570ដុល្លារដែលយើងអាចលេងហ្គេមបានទាំងអស់ CPU i3 ចំនួនទី8 RAM 8GB ហាឌីម៉ាតេ VGA GDDR5 Ti4G អាចរកបាននៅកន្លែងស្ដាច់ហ្គេមតោះតោះគឺ support អេមបាក់យូអូស្គាល់ស្ដាច់ហ្គេមតិចពេកហើយចុយអើយបោះកុំអាថៅណានៅមើលម៉ាស៊ីនតម្លៃ570ដុល្លារសិនស្ដាច់ហ្គេមបាញ់អនដល់ស្ដាច់ហ្គេមយក20ខៀល20ខៀល20ខៀលបានតាធ្លាប់បានណាយប់យប់ហ្នឹងបានជីយន្តហោះឲ្យដល់ត្រើយហ្មងចុះលេខលេខដែរដែរលេខអឺស្អាតវារត់មកឡើយយើងដែរហ្គេមម៉ៅផេតអាថប់គេលក3ដុល្លារវាមិនដាច់ថាមកអុកគេមកអត់ដូច3ដុល្លារហ្នឹងម៉ៅផេតហ្នឹងអាហ្នឹងស្ដើងឯងអត់ក្រាស់ឯងកម្រាស់វាត្រឹមតែ3មីលីម៉ែត្រឯងសាកតើមើលតើឃើញហើយបងខ្ញុំ5មីលីម៉ែត្រហើយណាមួយអឺគេលក់ហ្នឹងលក់គឺបំផាស់គ្នាទៅវិញទៅមកហើយដល់អញ្ចឹងវាកៅស៊ីគឺវាមានតែប៉ុណ្្នឹងហើយអឺយើងតែមើលទៅម៉ៅផេហ្នឹងកម្រាស់វាតែ3មីលីម៉ែត្រទេតែប្របាអឺគាត់ហ្នឹងគាត់លុយច្រើនណាបើចង់ប្របាគេគឺងាយខ្ញុំអាចធ្វើអញ្ចឹងបានទេគឺខ្ញុំលក់នៅតែតម្លៃរបស់ខ្ញុំតដែលហ្នឹងនិយាយថាអានោះវាតាមណាទៅកៅស៊ីវាតែងតែមានការធ្វើបាបគ្នាទៅវិញទៅមកអញ្ចឹងទៅអ្នកដែលលុយតិចតិចក៏ងាប់ទៅអ្នកដែលលុយច្រើនក៏រស់ទៅចុងក្រោយពេលដែរអ្នកលុយតិចតិចវាងាប់អស់ងាប់ហើយបែបហ្នឹងអ្នកលុយច្រើនហ្នឹងក៏គេចាប់តាមតម្លើងថ្លៃមកវិញអានេះជារឿងធម្មតានៃកៅស៊ីឯងដល់អញ្ចឹងទៅខ្ញុំអត់មានគិតអីច្រើនទេមានតែតាមណាទៅយើងលក់បានប៉ុណ្ណាយកប៉ុណ្ណឹងទៅតាមជីវិតយើងហ្នឹង
អើយពួកខ្ញុំត្រប់ FM ហ៎តែគេយកឲ្យគីអត់បានធីអត់បានធីអស់មកទៀតទួយអើយវាណាគេនិយាយត្រូវម៉េះថាស្ដាច់ហ្គេមស៊ីតែមួយបាក់យូបិចចុយស៊ីតារ៉មនោះអាអាវស្មៅងាប់ទីណាត់ទៅណៃចុយម៉ែអាណាត់អាហ្នឹងចុយម៉ែមើលនោះកំពីលដូចខូអើយអាវេទនីអើយអាវេទនីអាមានឈាមហើយមានឈាមមានកើតមកវេទនីអញ្ចឹងឯងបង្កាច់ខំកើតមកទៅអីអារត់ជីឡានវាធានហើយទៅសូនពោះទៅមកញើមកឯងមិនស៊ីអាវស្មៅអស្ីមិនហីទេមិនស៊ីអស់អស្ីឯងមិនស៊ីអាវស្មៅយ៉ាស្មាតអីវាហ្នឹងណាអបទៀតនេះនេះនេះតើយកអបហ្នឹងហ្មងខ្ជិលយកអបបាញ់ឈើជាងតើវាអត់បានទេមកជីឡានប្រែមដាច់ហ្គេមនិយាយរឿងពីជីវិតខ្មែរមកពួកអគ្រុយអគ្រុយយើងមកមេងស្ដាប់តិចមើលអើយវែងឆ្ងាយទៅឡាននេះស្ទើរខែខ្លៃខ្លៃទៅស្ដាច់ហ្គេមហើយលេងអនដូចប៉ងកដស្ដាច់ហ្គេមចុយនោះនោះក្រោយគ្មាននរណាគេដណ្ដើមខ្លួនឯងងាប់មុនគេពីស្ដាច់ហ្គេមចុយមានឈាមហ៎បាញ់បានមួយហ្នឹងគេជួយបាញ់ផងកុំអីមានបានមួយទេតែតម្លាឈាមផងចង់និយាយថាឥឡូវខ្ញុំចេះលេងហើយតាមពិតអានឹងគេចុចជាប់លេងលើក្រោយលើក្រោយខ្ញុំជឿថាខ្ញុំខ្លាំងជាងហ្នឹងនិយាយមែនមែនហូតទៅសូនអឺអូហ្នឹងសង12នេះខ្ញុំមិនងងអរគុណអូជឿអេស៊ូអស់នៅលោកអ្នកត្រូវការរៀបម៉ាស៊ីនតម្លៃ570ដុល្លារនេះតិចទីប្រហូតមកសូនចាំតាប់ហាទីអាយគឺលេងបានទាំងអស់ហ្មងចុយឥឡូវអឺកូនណែលោកម៉ួយកាញ់នឹងកញ្ញាម៉ួយអេអត់ទេចាំស៊ីមកតែមិនឡើយកើតទេអត់ទេចង់អួតសុបិនល្អសុបិនល្អធាងអស់គ្នាធាងតែមើលពីអ្នកក្រោយហ្នឹងមុខស្អាតមិនចេះដឹងហើយអត់ពីអ្នកក្រោយជួងមកបាត់តូនហ៎ងាប់តែសូនយកមុខទីវាងទៅទៅចុយមានណាទៅហើមកកើតអេមើលមុខមួយហ្នឹងដូចគេមើលមុខពាកហ្នឹងស្ដាច់ហ្គេមនិយាយ10ដងឲ្យពីអីគេសូសូឡាណាពីអីគេអើយចុយវាមិនដាច់ចុយប្រូសេងបាញ់សាហាវចុយម៉ៃអេខ្ញុំរកគាត់ឲ្យគេស្ដាច់ហ្គេមមកដូចកូរ៉េទៅស៊ីវីយូរបស់ស្ដាច់ហ្គេមហ្វ្រីស៊ីនអេហត់ទៅស៊ីវីយូរនៅនៅពីកៅ CPU ហ្នឹងមែន free sin g sin នេះអាចហើយត្រាក់ទៅ CPU អាហ្នឹងមែនបាទវាមាន free sin g sin ចុយមកគាត់ទៅលើចុយមកខ្លាញ់ណានៅតែគាត់ត្រាក់ទៅនៅពីកៅត្រាក់ទៅបងហមមែននោះត្រាក់ទៅអឺត្រាក់ទៅបងហមឯងប៉ុណ្ណាដៃគេមកដូចប្រែតហ៎ឯងរស់អីអញធុញមកប្រែចុយមកហោកទៀតឲ្យងាប់ឲ្យលំមីលពេញហ្នឹងអញ្ចឹងមនុស្សទៀតឯងមនុស្សទៀតឯងមនុស្សនៅអិនពួកអានេះវាលេងអនហើយវាខំតដមកលេងមួយដែរអើយអាបបកដាក់មកហើយអានេះអានេះយូយូអត់អត់យល់ថាមួយស្ដាច់ហ្គេមតែចង់និយាយថាអញ្ចេះស្ដាច់ហ្គេមអនមិនប្រកាសតែមួយអននេះយល់ទេណៅបិចចូលមក
ហើយបាញ់ត្រូវបង្កប់ដែរបងងប់តែរួចទៀតលេងសេងសេងគាត់បាញ់វាដូរភ្លាមបាញ់បាញ់មកកប់ទៅត្រូវវាតែស៊ីតរំសូនសេងចុយកប់5ហើយកប់5ចុយ1400បានឯខ្លះហូ1400ខ្លាំង1900ខ្ញុំអាចរៀបបានប្រហែលជា10 7 TI ឥឡូវសេងសេងអើយតលាក់កប់5ហើយឯងខ្លាំងលេងអេខេអត់ប្រាកដកញ្ញាតែកែជាមួយជាមួយខ្លួនទៅបាត់ហើយតលាក់កប់5ចាស់ឬក៏មែននេះម៉ោងឡាយហើយ30ម៉ោង1លើយម៉ោង1លើយស៊ីមុនសិនហ្នឹងសំបូរអ្នកស្មាឆាពីអ្នកមិញខ្ញុំមិនងប់ងប់ហ្នឹងដែររួចដូចដូចតែខ្ញុំឃើញផ្លែអាវសូនមកណោនេះតែគាត់ឈឺរស់វិញលេងហ្នឹងអូឆ្ងល់តែគេសំខាន់គាត់ឃើញផ្លែអាវសូនអាប្រូសេងហ្នឹងអាមួយមកសអសេតវីដេអូអង្គុយសេតវីដេអូហ្នឹងហ្នឹងក្បាលដូចជ្រុកហ្នឹងអ្នកមួយក្បាលដូចជ្រុកហ្នឹងហ្នឹងហ្នឹងអាក្បាលជ្រុកក្បាលជ្រុកចុះយើងមកចូលទៅផ្ទះហ្នឹងផ្ទះហ្នឹងមានមនុស្សនោះតែគេបានមន់ប្រមាណឆៃឈប់ទៅមិនអីនេះលៀននេះលៀននេះអត់តបានមួយទៅឆ្វេងដៃក៏ចូលដល់សូនដែរទៅឆ្វេងដៃមើលវាលផ្លឹងហ្នឹងតែយើងចូលធំនេះលោពូដល់តាដល់សូនដែរលុយម៉ែដល់តាលេងហ្គេមហើយនឹងប្រវត្តិស្ដេចហ្គេមអត់លួចលេងហ្គេមទេបើលួចលួចយកទៅចាក់សេះចាក់សេះធ្លាប់លួចអូយធំមែនជួយមួយងប់មកជួយជួយអោបឈឺមែនអាក្បាលជប់សាហាវមែនណាទៅស៊ីបានហ្នឹងសេះជួយស៊ីបានហ្នឹងស៊ីបានបើស៊ីបានអានេះបាញ់សាហាវមែនណាអាសេះហែបាញ់មិញហែមិនមែនបាញ់វាហែបាញ់កាត់មែនហែបាញ់ស្កាត់មានសាច់គេមកហ្នឹងហែអត់គេដឹងមកប្រទេសហែបាញ់ស្កាត់មកជួយឥឡូវនៅសល់5-3នេះអត់ទេសល់2 spot ទៀតយើងឥឡូវនឹងពងនៅសល់ទាំងអស់វា3 tick គាត់ជួយសល់តែ game ចុយទីសល់មក2នាក់អស់ក្រោយយូរហ៎បាក់យូរសងសាក់ដល់អីថាអូនេះឃើញបាញ់ពងឲ្យហើយមកកុំមិនបាញ់តនេះបាញ់តនេះអត់ធ្វើបាញ់យើងអត់ធ្វើបាញ់ហៅមកស្ដាច់ game អេស៊ូមានច្រើនយើងនិយាយមកអេស៊ូមួយណាប្រូសេងសេងប្រូសេងឡាប់ក្បាលជ្រុកចុយមកតែសូននេះយើងគេសូននេះយើងសូននេះឡាយខ្ញុំឡាយសូននេះណាឃើញហើយឃើញហើយឥឡូវខ្ញុំសល់3នាក់អញ្ចឹងខ្ញុំសល់3នាក់ខ្ញុំឃើញវានៅឡាយផ្ទះហ្នឹងខ្ញុំថានេះគីមកមកឡាយខ្ញុំល្អឡាយខ្ញុំល្អណាតែងប់ដល់ទៅហ្មងតែមើលខាងឆ្វេងនៅខាងឆ្វេងនៅក្បាលអេមចាំយកប្រហើយអាហ្នឹងមកលោតឲ្យមើលមួយចុះណាសៃបាញ់សាហាវមែនណាក្បាលជ្រូកហ៎ឯងសាហាវមែនធ្វើធ្វើលបតែប្រយ័ត្នគេរត់ទៅខាងវៀងខាងស្ដាំនេះឃើញអស់អស់នេះនៅក្នុងរបស់នៅក្នុងអស់តែចុះក្រោយទៅស៊ីមន់តបបានតែហ្គេមត្រូវចុះជួយមើលហើយជួយចុះបុកចុះបុកចាសេអត់ជួយទៀតបងបងបងអូអសេអត់ជួយរិកគីគ
cúp cái này cúp á. Ở chui Ricky chứ à, xây mẹ chui Ricky vậy. Hả? Đi hột mà lại. Ê, viết nó xuống này. Mày nó xuống. Ờ, Ricky à, xây à chui Ricky. Ê, cũng nó chết. Khỏi là bỏ nó. Số này dương, số đánh mà. Đồ môi. À bị chuối này, bị chuối vô lại. Đó mình gõ máy chứ. Xây. Thôi cả sang. Đăng the sea mon bắt đây nè. Chân này. Từ trong khởi vậy mà chắc pram bạn tập pram si bạn mùi đá nó bạn tập pram si mùi đá trời ơi ai tập cái sao dễ si món là si bạn mùi mà tập đáy quạt lo chicken house sàn sẽ đại game trâu ta ok bye bye lấy cá cho anh ấy nè, complete thời ca riêng sinh đấy riêng ai mà cái lại nhóm ba tầm lại $570